បាទសូមគោរពជម្រាបជូនអាដាមលោកជំទាវអុកញ៉ាលោកស្រីអ្នកនាងកញ្ញាតំណាងក្រសួងស្ថាប័នវិស័យរដ្ឋនិងឯកជនទាំងអស់ជាទីគោរពរាប់អានមុននឹងឈានចូលដល់កម្មវិធីផ្លូវការខ្ញុំបាទសូមគោរពអនុញ្ញាតជម្រាបជូនរបៀបវរៈកម្មវិធីនិងប្រធានបទសិក្ខាសាលាស្តីពីការផ្លាស់ប្ដូរខ្សែច្រវាក់គុតគង់កសិពាណិជ្ជកម្មកម្ពុជាដែលសហការរៀបចំដោយក្រសួងពាណិជ្ជកម្មនៃព្រះរាជាណាចក្រកម្ពុជានិងមជ្ឈមណ្ឌលអាស៊ានជប៉ុន AJC ចំពោះរបៀបវរៈសិក្ខាសាលានៅថ្ងៃទី28ខែតុលាឆ្នាំ2021នេះមានរយៈពេលពេញមួយថ្ងៃដែលមានរបៀបវរៈដូចខាងក្រោមម៉ោង 8:30 នាទីដល់ម៉ោង 8:55 នាទីចុះឈ្មោះអ្នកចូលរួមម៉ោង 8:55 នាទីដល់ម៉ោង 9:00 នាទីគោរពភ្លេងជាតិនៃប្រជាណាចក្រកម្ពុជាម៉ោង 9:00 នាទីដល់ម៉ោង 9:15 នាទីសន្ទរកថាស្វាគមន៍ដោយលោកកូនីហ៊ីកូហេរ៉ាបាយ៉ាស៊ីអគ្គលេខាធិការនៃមជ្ឈមណ្ឌលអាស៊ានជប៉ុន AJC សន្ទរកថាបើកដោយអាដាមកៅកុសលអគ្គនាយកនៃអគ្គនាយកដ្ឋាន AJC Opening remarks ម៉ោង by 9:10 Excellency Cao Cô Sao, Director ទីធ្វើកម្រងសំណួរ Sriwa itu seminar itu angket មនីប្រធាននាយកដ្ឋានផែនការស្ថិតិ waktu di itu no suisan sono itu no di suisan so karano kata des Cambodia ម៉ោង 15 ម៉ោង 11:15 នាទីដល់ម៉ោង 12:15 នាទីការធ្វើ 11:15 to 12:15 presentation by speakers under the topic of agri តបដែលក្នុងនេះយើងមានវគ្គមិនចំនួន 2 រូបទី 1 គឺលោក Gaso Hiro Okoda អ្នកគ្រប់គ្រងផ្នែកកសិពាណិជ្ជកម្ម S.E.A.T.S Farmer Agricultural Production Development Business វគ្គមិនទី 2 លោកបណ្ឌិតភូរិស៊ីនវ៉ាត DVM អ្នកចាត់ការរងទូទៅការិយាល័យអភិវឌ្ឍយុទ្ធសាស្ត្រទីផ្សារក្រុមហ៊ុន CP Cambodia Co Ltd ម៉ោង 12:30 នាទីដល់ម៉ោង 14:00 យើងសម្រាករយៈពេល 1 ម៉ោងចូលដល់ពេលរសៀលម៉ោង 14:00 ដល់ម៉ោង 15:30 នាទីយើងមានប្រធានបទចំនួន 2 ដែលក្នុងនោះយើងបំបែកជាបន្ទប់ចំនួន 2 ផងដែរដែលបន្ទប់ទី 1 យើងមានប្រធានបទផលិតផលកសិកម្មសុវត្ថិភាពដែលនឹងធ្វើបទបង្ហាញដោយលោក Gaso Hito Nabesima នាយកប្រតិបត្តិក្រុមហ៊ុន Yamato Green Co Ltd និងបន្ទប់ទី 2 យើងមានការប្រធានបទការធ្វើកសិកម្មបែប Digital ដែលមានការចូលរួមធ្វើបទបង្ហាញដោយលោកសាស្ត្រាចារ្យ Saki Zibozawa នៃសាកលវិទ្យាល័យកសិកម្មនិងបច្ចេកវិទ្យាទីក្រុងតូក្យូតាមប្រព័ន្ធវីដេអូអនឡាញពីប្រទេសជប៉ុនម៉ោង 15:45 នាទីដល់ម៉ោង 14:45 នាទីយើងនឹងរៀបចំបំពេញកម្រងសំណួរហើយនឹងប្រមូលនៅកម្រងសំណួរនៅវគ្គបញ្ចប់ម៉ោង 15:00 ដល់ម៉ោង 15:15 នាទីពិធីបិទសិក្ខាសាលាដោយលោកស្រី Rosi Ya Namahayo Aldoraman នាយកប្រតិបត្តិទទួលផ្នែកពង្រឹងសមត្ថភាពនិងទេសចរដែលនឹងធ្វើបិទនៅកម្មវិធីនៃសិក្ខាសាលានេះដូច្នេះខ្ញុំបាទសូមជម្រាបជូននៅរបៀបវរៈកម្មវិធីសិក្ខាសាលាតែប៉ុណ្ណេះជាទៅចូលកម្មវិធីជាបឋមខ្ញុំបាទសូមគោរពអាដាមកៅកុសលអគ្គនាយកនៃអគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មក្រសួងពាណិជ្ជកម្មជាទីគោរពសូមគោរពលោកកូនីហ៊ីកូហ៊ីរ៉ាប៉ាយ៉ាស៊ីអគ្គលេខាធិការនៃមជ្ឈមណ្ឌលអាស៊ានជប៉ុនជាទីគោរពស្របពេលជាមួយគ្នានេះដែរនៅក្នុងសិក្ខាសាលានេះក៏មានវគ្គមិនកិត្តិយសដែលបានអញ្ជើញពីថ្នាក់ជាតិនិងថ្នាក់អន្តរជាតិដែលមានគុណវុឌ្ឍិខ្ពស់ទាំងក្នុងវិស័យរដ្ឋនិងឯកជនដើម្បីចូលរួមធ្វើបទបង្ហាញចែករំលែកបទពិសោធន៍និងការអនុវត្តការងារជាក់ស្ដែងជូនដល់សិក្ខាសាលានៅក្នុងឱកាសនេះផងដែរអាដាមគណៈអធិបតីលោកជំទាវលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីខ្ញុំបាទសូមគោរពជម្រាបជូនលោកវគ្គមិនទាំង 5 រូបដូចតទៅទី 1 លោកវគ្គមិនមកមនីប្រធាននាយកដ្ឋានផែនការស្ថិតិនៃក្រសួង of the 5 speakers as
follow. Now, the first speaker, Mr. Mokmani, Director of Planning and Statistics from Math. The second speaker, Kazuhiro Okuda, Agribusiness Department Manager. The third speaker, Dr. Purich Sinwat DVM, Deputy General Manager, Strategic Development and Marketing Bureau, CP Cambodia Ltd. The fourth speaker, Mr. Katsuhito Nabeshima, CEO of Yamato Green Co. Ltd. Number 5. សាកេទីបូសាវ៉ានៃសាកលវិទ្យាល័យកសិកម្មនិងបច្ចេកវិទ្យាទីក្រុងតូក្យូសូមគោរពឯកឧត្តមលោកជំទាវអុកញ៉ាលោកស្រីអ្នកនាងកញ្ញានិងថ្នាក់ដឹកនាំនៃក្រសួងពាណិជ្ជកម្មព្រមទាំងតំណាងក្រសួងសហព័ន្ធទាំងវិស័យរដ្ឋនិងឯកជនទាំងអស់ជាទីគោរពរាប់អានជាក្នុងឱកាសនេះខ្ញុំបាទសូមគោរពអនុញ្ញាតជម្រាបជូនឯកឧត្តមលោកជំទាវអុកញ៉ាលោកស្រីអ្នកនាងកញ្ញាព្រមទាំងអ្នកចូលរួមទាំងអស់អំពីគោលបំណងនៃការរៀបចំសិក្ខាសាលានាថ្ងៃទី28ខែតុលាឆ្នាំ2021នេះគោលបំណងនៃការរៀបចំសិក្ខាសាលាគឺដើម្បីពិនិត្យអំពីទួលនីតិនិងភាគីពាក់ព័ន្ធដែលអាចជួយជំរុញវិស័យកសិពាណិជ្ជកម្មឲ្យកាន់តែប្រសើរឡើងក្នុងបរិបទនៃជំងឺ Covid-19 និងស្វែងរកឱកាសបញ្ហាប្រឈមដំណោះស្រាយខ្សែច្រវាក់តម្លៃកសិពាណិជ្ជកម្មព្រមទាំងពង្រីកសក្តានុពលការនាំចេញផលិតផលម្ហូបអាហារកសិកម្មដោយអនុលោមតាមប្រព័ន្ធគ្រប់គ្រងខ្សែច្រវាក់ផ្គត់ផ្គង់និងទម្រង់ Digital ប្រធានបទសិក្ខាសាលាខាងលើពិតជាបានផ្សារភ្ជាប់និងចូលរួមចំណែកអនុវត្តតាមកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី6នៃរដ្ឋសភានិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ឆ្នាំ2018-2021និងគឺការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នការលើកស្ទួយវិស័យកសិកម្មការអភិវឌ្ឍជនបទគឺជាវិស័យអាទិភាពក្នុងចំណោមវិស័យអាទិភាពផ្សេងទៀតជាក់ស្ដែងក្នុងពេលកន្លងទៅនិងពេលបច្ចុប្បន្នក្រសួងពាណិជ្ជកម្មដែលមានអគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មជាសេនាធិការបានធ្វើកិច្ចការងារនេះជាច្រើនតាមរយៈការរៀបចំសិក្ខាសាលាផ្សព្វផ្សាយពីសក្តានុពលផលិតផលកម្ពុជាតាមបណ្ដារាជធានីខេត្តការរៀបចំទិវាបន្លែផ្លែឈើការរៀបចំពិព័រណ៍ផលិតផលខ្មែរក្នុងឱកាសយុទ្ធនាការទិញផលិតផលខ្មែរផងដែរសិក្ខាសាលាដែលមានរយៈពេលពេញមួយថ្ងៃនេះពិតជាមានសារៈសំខាន់និងបានជាធាតុចូលបន្ថែមទៀតចំពោះឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកស្រីអ្នកនាងកញ្ញាដែលបានចូលរួមពីតំណាងក្រសួងស្ថាប័នទាំងវិស័យរដ្ឋនិងឯកជនជាពិសេសធុរជនអ្នកសិក្សាស្រាវជ្រាវបញ្ញវន្តអ្នកដែលកំពុងប្រកបអាជីវកម្មទៅលើវិស័យកសិកម្មកសិពាណិជ្ជកម្មនិងកសិកម្មបែប Digital ដូចនេះមុននឹងឈានចូលដល់កម្មវិធីខ្ញុំបាទសូមគោរពអញ្ជើញឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាភ្ញៀវជាតិអន្តរជាតិទាំងអស់អញ្ជើញក្រោកឈរឡើងគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាគោរពជាបឋមខ្ញុំបាទសូមគោរពអញ្ជើញលោកកូនីហ៊ីកូហេរ៉ាប៉ាយ៉ាស៊ីអគ្គលេខាធិការនៃមជ្ឈមណ្ឌលអាស៊ានជប៉ុន AJC ផ្ដល់កិត្តិយសថ្លែងសន្ទរកថាស្វាគមន៍សូមគោរពអញ្ជើញ Good morning. His Excellency Kao Kosao, Director General, General Directorate of Trade Promotion, Ministry of Commerce, Cambodia.
Mr. Mark Money, Director of Planning and Statistics, Ministry of Agriculture, Forestry and Fisheries, Cambodia. Distinguished speakers, colleagues, and friends, Chomriap So. Ohayo gozaimasu. On behalf of the ASEAN Japan Center, I would like to express my sincere appreciation to all of you for attending this online workshop. I would also like to extend our gratitude to the Ministry of Commerce Cambodia as the co-organizer today's online workshop, Cambodia Agribusiness Supply Chain Transformation. Before we begin, please allow me to give a brief introduction about the center. The ASEAN Japan Center is an inter-organizational organization based in Tokyo, intergovernmental organization based in Tokyo, established by the 10 ASEAN member states in 1981. So we celebrated its 40 years anniversary this year. Since the center was established, it has significantly contributed to fostering partnership between ASEAN member states and Japan through the center's core activity of promoting investment, trade, tourism, and the person-to-person exchange, which have been anchored by trust and understanding from the member states. Distinguished guests, export capacity building is one of our flagship programs developed by the center based on specific demand requests from our member states of Cambodia, Laos, PDL, Myanmar, and Vietnam. Our center has continuously commissioned fact-finding studies about ASEAN countries' global value chains and selected industry, including agribusiness, to improve their sustainable and inclusive business. For information, this is the second cycle of Cambodia. Previously, in 2016, the program focused on Cambodia's food and agri-products. But this year, the program is continuing with an agriculture theme with a focus on supply chain. Agriculture is still an important source of economic output. According to ASEAN statistics, it's accounting for 10.2% of GDP in ASEAN in 2019. So agriculture is also important policy priority for addressing food and nutrition security. Recently, each industry, including agribusiness, has faced a disrupted value chain due to the pandemic, as you know. Thus, today's online workshop aims to provide assistance to discover the challenge, consider possible solution, and also to identify innovative transformation to create a more flexible and resilient value chain for Cambodia's agribusiness. Then we think it will help to increase agriculture products export from Cambodia to Japan. For information, about 30% company participate in the last program, increased export or started to export within 6 months after attending the last program. It's very amazing. Hopefully, today's program will receive similar or much better outcome. Before I end, I would like to express my sincere appreciation to our co-organizers, the Ministry of Commerce of Cambodia, for their excellent coordination and organization in making this online work.ដែលបានថ្លែងសន្ទរកថាយ៉ាងក្បោះក្បាយប្រកបដោយអត្ថន័យដ៏ជ្រាលជ្រៅជាបន្តទៅទៀតនេះខ្ញុំបាទសូមគោរពអញ្ជើញឯកឧត្តមកៅកុសលអគ្គនាយកនៃអគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មក្រសួងពាណិជ្ជកម្មមេត្តាផ្ដល់កិត្តិយស
ថ្លែងសន្ទរកថាបើកសិក្ខាសាលាស្ដីពីការផ្លាស់ប្ដូរខ្សែច្រវាក់ផ្គត់ផ្គង់កសិពាណិជ្ជកម្មកម្ពុជាសូមគោរពអញ្ជើញ សូមអរគុណជាបឋមខ្ញុំបាទសូមគោរព First and foremost, let me extend my sincere my welcome to សូមគោរពអាយដាមលោកជំទាវលោកលោកស្រីអញ្ជើញមកពីក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ព្រះទាំងអស់ជាទីមេត្រីថ្ងៃនេះក្នុងនាមមានសេចក្តីសោមនស្សរីករាយដោយមានកិត្តិយសចូលរួមជាអធិបតីក្នុងពិធីបើកសិក្ខាសាលាស្ដីពីការផ្លាស់ប្ដូរខ្សែចង្វាក់ផ្គត់ផ្គង់កសិពាណិជ្ជកម្មកម្ពុជាដែលប្រព្រឹត្តទៅនៅថ្ងៃទី28ខែតុលាឆ្នាំ2021នៅរាជធានីភ្នំពេញតាមប្រព័ន្ធវីដេអូពីចម្ងាយខ្ញុំសូមសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះលោកកូនីហ៊ីកូធីរ៉ាបាយ៉ាស៊ីអគ្គលេខាធិការនៃមជ្ឈមណ្ឌលអាស៊ានជប៉ុនវាលខមមិនទាំងអស់អាយដាមលោកជំទាវលោកលោកស្រីដែលអញ្ជើញមកពីក្រសួងស្ថាប័នពាក់ព័ន្ធលោកអុកញ៉ាលោកលោកស្រីជាប្រធានសមាគមក្រុមហ៊ុនសហគ្រាសដែលបានចូលរួមក្នុងសិក្ខាសាលាតាមប្រព័ន្ធវីដេអូដ៏មានសារៈសំខាន់នេះខ្ញុំសូមសម្ដែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមជ្ឈមណ្ឌលអាស៊ានជប៉ុនដែលតែងតែជួយគាំទ្រដល់កម្មវិធីជំរុញពាណិជ្ជកម្មកម្ពុជានាពេលកន្លងមកជាក់ស្ដែងសិក្ខាសាលាថ្ងៃនេះជាលទ្ធផលក្នុងការជួយរួមចំណែកគាំទ្រដល់កម្មវិធីពង្រឹងនិងកសាងធនធានមនុស្សដែលជាយន្តការបម្រើដល់យុទ្ធសាស្ត្រជំរុញការនាំចេញសម្រាប់ប្រជាជាតិកម្ពុជានិងការអភិវឌ្ឍធនធានមនុស្សព្រមទាំងការវិនិយោគរបស់វិស័យឯកជនជប៉ុននៅកម្ពុជាក្នុងឆ្នាំ2020ទំហំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាជប៉ុនមានទឹកប្រាក់ប្រមាណជាង1714លានដុល្លារអាមេរិកក្នុងនោះកម្ពុជាបាននាំចេញទៅជប៉ុនមានទឹកប្រាក់ប្រមាណជា1062លានដុល្លារអាមេរិកនិងជប៉ុនបាននាំចូលមកកម្ពុជាមានទឹកប្រាក់ប្រមាណជាង651លានដុល្លារអាមេរិកគម្រោងសំខាន់វិនិយោគសំខាន់របស់ជប៉ុននៅកម្ពុជារួមមានវិស័យបង្គំរថយន្តនិងបរិក្ខារបច្ចេកទេសកសិឧស្សាហកម្មការកែច្នៃម្ហូបអាហារសន្តាគារទេសចរមន្ទីរពេទ្យនិងផ្សារទំនើបក្រៅពីគម្រោងវិនិយោគដែលបានចុះបញ្ជីនៅក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាក៏មាននៅវត្តមាននៃធុរកិច្ចជប៉ុនតូចធំប្រមាណ1700ក្រុមហ៊ុនដែលមានសកម្មភាពក្នុងវិស័យធនាគារអាកាសចរនិងភោជនីយដ្ឋានជាដើមជាមួយគ្នានេះដែរក្នុងគោលបំណងដោះស្រាយបញ្ហាជូនវិនិយោគិនជប៉ុននៅកម្ពុជាជប៉ុនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយគ្នាស្ដីពីសេរីភាវូបនីយកម្មការជំរុញនិងការពារវិនិយោគដោយបានបង្កើតយន្តការកិច្ចប្រជុំគណៈកម្មាធិការចម្រុះកម្ពុជាជប៉ុនកិច្ចប្រជុំគណៈកម្មការនេះគឺជាកិច្ចប្រជុំទ្វេភាគីរវាងតំណាងរាជរដ្ឋាភិបាលកម្ពុជានិងវិស័យឯកជនជប៉ុនដែលនេះបង្ហាញឲ្យឃើញពីការយកចិត្តទុកដាក់ខ្ពស់ពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាចំពោះវិនិយោគិនជប៉ុននៅកម្ពុជាអាយដាមលោកជំទាវអង្គញាលោកលោកស្រីភ្ញៀវកិត្តិយសទាំងអស់ជាទីមេត្រីបច្ចុប្បន្ននេះការរីករាលដាលនៃជំងឺ Covid-19 មិនត្រឹមតែប៉ះពាល់ដល់សុខភាពសាធារណៈនិងបង្កគ្រោះថ្នាក់ដល់អាយុជីវិតប្រជាពលរដ្ឋប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានបន្ទុចបង្អាក់ដល់ការអភិវឌ្ឍសេដ្ឋកិច្ចផងដែរទោះជាយ៉ាងនេះក្តីក្នុងឆ្នាំ2021និងឆ្នាំ2022សេដ្ឋកិច្ចសកលលោកត្រូវបានរំពឹងថានឹងងើបឡើងវិញជាបណ្ដើរដែលទ្រទ្រង់ដោយការកើនឡើងជាបន្តបន្ទាប់នៅទំហំពាណិជ្ជកម្មទំនិញខណៈដែលសេវាកម្មក៏មានកំណើនសន្សំផងដែរជារួមការបង្ហាញនេះបញ្ជាក់ឲ្យឃើញពីប្រសិទ្ធភាពនៃការអនុវត្តវិធានការក្នុងការទប់ស្កាត់ជំងឺ Covid-19 និងគោលនយោបាយស្ដារឡើងវិញនៃសង្គមសេដ្ឋកិច្ចជាពិសេសការជំរុញយុទ្ធនាការចាក់វ៉ាក់សាំងបង្ការ Covid-19 ជាសកលដែលជាយុទ្ធសាស្ត្រគន្លឹះនៃការកសាងទំនុកចិត្តរវាងវិស័យឯកជនសម្ដៅឈានទៅបើកដំណើរការសកម្មភាពសេដ្ឋកិច្ចនិងប្រទេសឡើងវិញជាទីបញ្ចប់ខ្ញុំសូមជូនពរលោកកូនីហ៊ីកូហ៊ីរ៉ាបាយ៉ាស៊ីអគ្គលេខាធិការនៃមជ្ឈមណ្ឌលអាស៊ានជប៉ុនវាលខមមិនទាំងអស់ព្រមទាំងអាយដាមលោកជំទាវលោកលោកស្រីដែលអញ្ជើញមកពីក្រសួងស្ថាប័នពាក់ព័ន្ធនិងអង្គការលោកលោកស្រីដែលជាប្រធានសមាគមក្រុមហ៊ុនសហគ្រាសដែលបានចូលរួមក្នុងសិក្ខាសាលាតាមប្រព័ន្ធវីដេអូពីចម្ងាយនេះសូមមានសុខភាពបរិបូរណ៍និងសម្រេចបានជោគជ័យគ្រប់ភារកិច្ចរៀងៗខ្លួនខ្ញុំបាទសូមប្រកាសបើកសិក្ខាសាលា
ស្ដីពីការផ្លាស់ប្ដូរខ្សែក្រវ៉ាក់ផ្គត់ផ្គង់កសិពាណិជ្ជកម្មកម្ពុជាតាមប្រព័ន្ធវីដេអូពីចម្ងាយចាប់ពីពេលនេះតទៅបាទសូមអរគុណ ខ្ញុំបាទសូមគោរពថ្លែងអំណរគុណអាដាមអគ្គនាយកនៃអគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មក្រសួងពាណិជ្ជកម្មដែលបានដល់កិត្តិយសដ៏ខ្ពង់ខ្ពស់ថ្លែងសន្ទរកថាបើកសិក្ខាសាលាប្រកបដោយអត្ថន័យនិងខ្លឹមសារក្រោយពីអាដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាភ្ញៀវជាតិអន្តរជាតិទាំងអស់បានស្ដាប់សន្ទរកថាស្វាគមន៍និងសន្ទរកថាបើកសិក្ខាសាលារបស់គណៈអធិបតីទាំងពីររូប មុននឹងចូលដល់ការធ្វើបទបង្ហាញរបស់វគ្គមិនខ្ញុំបាទសូមគោរពអនុញ្ញាតអញ្ជើញលោកស្រី Gazu Go Haroyama នៃមជ្ឈមណ្ឌលអាស៊ានជប៉ុន AJC ណែនាំពីរបៀបនៃការធ្វើកម្រងសំណួរជូនដល់អ្នកចូលរួមសូមគោរពអញ្ជើញសូមអរគុណ Good morning, everyone. Thank you for your participating in this webinar today. My name is Haruyama. I'm a San Japan Center in Tokyo, and I'm in charge of this program. I'm very happy to be online with you this morning. Before starting the program on Cambodia agribusiness supply chain transformation, we would like to ask you to answer some questions in the evaluation form. So may I share the form with you? I think that the participants already received this form from the Ministry of Commerce. This evaluation form has been designed to gather relevant information from the participants. So your comments, suggestions, as well as recommendations can help the ASEAN Japan Center to improve our future programs. So firstly, let's start with a question about your business. This is regarding the general information about your business. So please check appropriate box for your business. So government, diplomatic corps, private Cambodia organization, private foreign organization, on-farm business, and others. If you are engaged in the press, academia, and the researchers, so please write down your business here. And the next question is, have you ever participated in any activities organized by ASEAN Japan Center before? So if you participated before, please check yes. And this is a first time for you, please check no. So in case yes, so please write down below your past participant to our programs. So next question is, are you doing the business with Japan? If you have a business with Japan right now, please check yes, and not yet, please check no. So, and also please write down your products and services. So maybe may I move on to the next question, the objective settings. Please state your own objectives for participating in this webinar. One of the objectives is to have a better understanding on the agribusiness supply chain. Other objective to gain more knowledge about the transformation of agribusiness for expanding the export business. And if you have other objective to join this webinar, please write down your objectives. And item number 2 and 3, please answer after all programs end. So may I move to the question 4? Are you familiar with Cambodia digital platform related to agribusiness, such as the sustainable asset for agricultural market, business, and trade initiatives? If you know about this initiative, please check yes. And the question 5, do you know how to utilize the digital tools to expand your market or to improve your products? So please check yes or no.
And the question 6, are you considering to improve the firm warehouse company management shifting to digital? Please check yes or no. And please write down the reasons about your selection, yes or no. Okay. And for the remaining of the questions, I'd like to ask you to answer after the all programs end. Okay, so that's all from me. So thank you for your attention. So Ms. Lim, so over to you. Thank you. ខ្ញុំបាទសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកស្រី Gazoko Haroyama ដែលបានចំណាយពេលវេលាដ៏មានតម្លៃណែនាំពីរបៀបនៃការបំពេញកម្រងសំណួរជូនដល់អ្នកចូលរួមខ្ញុំបាទសូមគោរពជូនពរលោកស្រីមានសុខភាពល្អសំណាងល្អនិងជោគជ័យគ្រប់ភារកិច្ចឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំបាទសូមគោរពជម្រាបជូនអាដាមលោកជំទាវលោកស្រីជំជាតិអន្តរជាតិអ្នកចូលរួមទាំងអស់ផងដែរថានៅក្នុងកម្រងសំណួរនេះ សហការីរបស់យើងបានត្របអោបានទម្លាក់ចូលនៅក្នុងក្នុង chat ក៏ដូចជា group Telegram ហើយអញ្ចឹងលោកស្រីអាចបំពេញនៅក្នុង link ដែលសហការីយើងបានផ្ញើជូនផងដែរនេះ link ដែលយើងបានផ្ញើជូនគឺលោកស្រីអាចបំពេញហើយត្រង់ចំណុចណាមួយដែលលោកស្រីមិនពុំទាន់អាចបំពេញបានទេនៅពេលរសៀលនៅពេលបញ្ចប់កម្មវិធីយើងនឹង លោកស្រីអាចបំពេញសារជាថ្មីម្ដងទៀតនៅចំណុចដែលមិនទាន់បានបំពេញទៅលើប្រធានបទក៏ដូចជាវគ្គមិនដែលបានធ្វើបទបង្ហាញដូច្នេះចូលដល់វគ្គទី1 session 1យើងមានវគ្គមិនចំនួន1រូបដើម្បីធ្វើបទបង្ហាញដូច្នេះជាបន្តទៅទៀតនេះខ្ញុំបាទសូមគោរពអញ្ជើញលោកមុកមនីប្រធាននាយកដ្ឋានផែនការនិងស្ថិតិនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទ ធ្វើបទបង្ហាញលើប្រធានបទស្ដីពីទម្រង់ digital របស់កម្ពុជាសម្រាប់ខ្សែចង្វាក់តម្លៃកសិពាណិជ្ជកម្មសូមគោរពអញ្ជើញ បឋមបាទសូមគោរពអាដាមអគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មនៃក្រសួងពាណិជ្ជកម្មហើយអាដាមអគ្គលេខាមជ្ឈមណ្ឌលអាស៊ានជប៉ុន អាដាមលោកកញ្ញាអស់លោកស្រីនាងកញ្ញាទាំងអស់ដែលមានវត្តមាននៅក្នុងអង្គសិក្ខាសាលាដែលមានសារៈសំខាន់នាថ្ងៃនេះតាំងនាមឲ្យជួបមុខឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទខ្ញុំបាទមកមុននេះប្រធាននាយកដ្ឋានផែនការ S.E.A.T.S មានកិត្តិយសនឹងសូមធ្វើបទបង្ហាញជូនអំពីខ្សែចង្វាក់គុណគងកសិទូរកិច្ចកែតម្រង់ខ្សែចង្វាក់គុណគងកសិទូរកិច្ចកម្ពុជាដោយបង្ហាញខ្ញុំបាទជាភាសាអង់គ្លេសអញ្ចឹងខ្ញុំសូមអនុញ្ញាតនិយាយជាភាសាខ្មែរនៅក្នុងអញ្ចឹងខ្ញុំសូមអនុញ្ញាតជំរាបជូនអង្គសិក្ខាសាលាអំពីបទបង្ហាញស្ដីពីការផ្លាស់ប្ដូរខ្សែចង្វាក់ផ្គត់ផ្គង់កសិពាណិជ្ជកម្មនៅកម្ពុជា ហើយនៅក្នុងបទបង្ហាញខ្ញុំបាទនៅពេលនេះសូមបន្តខ្ញុំនឹងលើកយកអំពីទី1និយាយអំពីស្ថានភាពទូទៅនៃនឹងការអភិវឌ្ឍនិងវឌ្ឍនភាពនៃការអនុវត្តគោលនយោបាយអភិវឌ្ឍវិស័យកសិកម្មទី2បញ្ហាប្រឈមនិងកាលានុវត្តភាពនិងទី3គឺអំពីទិសដៅសម្រាប់ជំហានបន្ទាប់សម្រាប់ស្ថានភាពទូទៅសូមស្លាយបន្ទាប់មកសម្រាប់ស្ថានភាពទូទៅដោយអាដាមលោកស្រីបានជ្រាបហើយថាវិស័យកសិកម្មដើរតួនាទីយ៉ាងសំខាន់ក្នុងការទ្រទ្រង់កំណើនសេដ្ឋកិច្ចជាតិធានាសន្តិសុខស្បៀងនិងការជំរុញអភិវឌ្ឍសេដ្ឋកិច្ចជនបទរាជរដ្ឋាភិបាលកម្ពុជាបានកំណត់យ៉ាងច្បាស់គឺការប្រែក្លាយកសិកម្មកម្ពុជា ជា
ជាកសិកម្មទំនើបមានលក្ខណៈប្រកួតប្រជែងមានបរិយាបន្នធន់នឹងការប្រែប្រួលអាកាសធាតុនិងនិរន្តរភាពដើម្បីបង្កើនចំណូលដល់គ្រួសារកសិករដូច្នេះតាមរយៈអភិក្រមនិងវិសាលភាពនៃចក្ខុវិស័យនេះគឺប្រែក្លាយពីបដោតការលោកចិត្តទុកដាក់ទៅលើការលើកកម្ពស់ពីបទភាវូបនីយកម្មដំណាំដែលមានសក្តានុពលនិងមានតម្រូវការទីផ្សារតួយ៉ាងដូចជាស្វាយចន្ទ2ចេកអំបូងលឿងពោតដំឡូងមីមានបៃលិនបន្លែលក្ខណៈរួមទាំងការចិញ្ចឹមសត្វនិងការធ្វើវិរិយវប្បកម្មជាលក្ខណៈពាណិជ្ជកម្មកត្តាមួយទៀតគឺជំរុញការកែប្រែជីវភាពរបស់ប្រជាកសិករដែលប្រកបរបរកសិកម្មឲ្យទៅជាកសិពាណិជ្ជករដើម្បីទទួលបាននូវតម្លៃបន្ថែមក្នុងជីវភាពរស់នៅរបស់ខ្លួនអញ្ចឹងផ្អែកទៅលើចក្ខុវិស័យនេះក្រសួងបានផ្ដោតការយកចិត្តទុកដាក់ទៅលើការបន្តធ្វើទំនើបកម្មវិស័យកសិកម្មតាមរយៈការបង្កើនផលិតភាពការធ្វើពិពិធកម្មភាវូបនីយកម្មកសិកម្មនិងការធ្វើពាណិជ្ជកម្មកសិកម្មទី2គឺការកសាងនិងកែលម្អហេដ្ឋារចនាសម្ព័ន្ធដែលបម្រើឲ្យផលិតកម្មកសិកម្មបង្កើនគុណភាពនៃការផ្ដល់សេវាបច្ចេកទេសកសិកម្មដល់កសិករការស្រាវជ្រាវបច្ចេកទេសកសិកម្មសម្ដៅបង្កើនទិន្នផលដំណាំនិងធន់ទៅនឹងការប្រែប្រួលអាកាសធាតុការគ្រប់គ្រងនិងបង្កើនប្រសិទ្ធភាពនៃការប្រើប្រាស់ដីកសិកម្មការពង្រឹងសហគមន៍កសិកម្មនិងសមត្ថភាពធនធានមនុស្សលើកកម្ពស់ការចិញ្ចឹមសត្វនិងវិរិយវប្បកម្មព្រមទាំងការពង្រឹងអនុវត្តវិធានការច្បាប់និងវិធានបច្ចេកទេសសមស្របក្នុងការគ្រប់គ្រងប្រើប្រាស់ធនធានដីព្រៃឈើនិងជលផលប្រកបដោយចីរភាពបើយើងពិនិត្យមើលទៅលើការរួមចំណែករបស់វិស័យកសិកម្មនៅក្នុងកម្រិតម៉ាក្រូសេដ្ឋកិច្ចជាតិយើងឃើញថាបើយើងវិស័យកសិកម្មធៀបជាមួយនឹងវិស័យផ្សេងទៀតដែលរួមមានវិស័យចំពោះតម្លៃបាទហើយមួយទៀតគឺការរួមចំណែករបស់អនុវិស័យក្នុងវិស័យកសិកម្មនៅក្នុងសេដ្ឋកិច្ចជាតិគឺដោយឯកឧត្តមលោកស្រីបានជាខៃនៅក្នុង slide នេះគឺយើងបានបង្ហាញអំពីការរួមចំណែករបស់ដំណាំបាទដែលរហូតដល់ឆ្នាំ2020នេះគឺយើងមាន 57.4% បសុសត្វនិងបក្សីបានរួមចំណែកប្រមាណ 11.4% ជលផលបានរួមចំណែកប្រមាណ 24.4% និងភ័យព្រៃឈើបានរួមចំណែក 6.8% សូមឆ្លើយបន្ទាប់បើយោងទៅលើស្ថិតិពីក្រសួងផែនការគឺបង្ហាញឲ្យឃើញថាកម្លាំងពលកម្មនៅក្នុងវិស័យកសិកម្មក្នុងរយៈពេលពី2015ទៅដល់2019ដូចបានបង្ហាញជូនគឺនៅក្នុងការអង្កេតសេដ្ឋកិច្ចសង្គមឆ្នាំ2015វិស័យកសិកម្មរួមចំណែកបាន 41.5% ហើយការរួមចំណែកនេះបានថមថយមកដល់ឆ្នាំ2019ដែលមានតែ 35.5% បាទអញ្ចឹងសូមឆ្លើយបន្ទាប់បាទអញ្ចឹងអ្វីដែលជាកម្រិតម៉ាក្រូសេដ្ឋកិច្ចដែលវិស័យកសិកម្មបានរួមចំណែកដោយបានបង្ហាញជូនអំបញ្ញមិញដូច្នេះចូលមកដល់វឌ្ឍនភាពនៅក្នុងការអនុវត្តនេះយើងនឹងពិនិត្យឃើញថានៅក្នុងអនុវិស័យនីមួយៗក្នុងវិស័យកសិកម្មថាតើបានសម្រេចអ្វីខ្លះសូមឆ្លើយបន្ទាប់ទី1យើងពិនិត្យមើលអំពីផលិតកម្មស្រូវរបស់យើងបាទផលិតកម្មស្រូវរបស់យើងនៅទីនេះ
មានបរិមាណផលចំនួន10លានតោនបាទជាង10លានតោនបាទអញ្ចឹងគឺពណ៌បៃតងគឺបង្ហាញអំពីបរិមាណផលសរុបប្រចាំឆ្នាំដល់ឆ្នាំ2020បាទហើយសម្រាប់ទិន្នផលរបស់យើងគឺមាននៅក្នុងរង្វង់3ជាង3.34តោនក្នុង1ហិកតាបាទសូមស្លាយបន្ទាប់ហើយសម្រាប់ដំណាំសហវត្តកម្មរបស់យើងបាទដំណាំសហវត្តកម្មរបស់យើងបរិមាណផលដែលយើងទទួលបាននៅក្នុងឆ្នាំ2020នេះមានជាង1លានតោនបាទមានជាង1លានតោននៅក្នុងនោះយើងមានដីអនុវត្តនិងដីប្រមូលផលដែលបានបង្ហាញជូនអង្គសិក្ខាសាលាសូមស្លាយបន្ទាប់សម្រាប់ដំណាំឧស្សាហកម្មបាទដំណាំឧស្សាហកម្មគឺយើងឃើញហើយមានការថមថយក្នុងរយៈពេលពី2019ដល់2020កន្លងទៅនេះដោយអង្គសិក្ខាសាលាបានជេរហើយថាយើងមានបញ្ហាប្រឈមមួយចំនួនទី1គឺយើងជួបប្រទះទៅនឹងជំងឺបាទជំងឺលើដំណាំដែលវាយលុកទៅលើដំឡូងមីដូចជំងឺមូសាអ៊ិកជាដើមបាទហើយមានគ្រោះធម្មជាតិឡាក់កាលពីចន្លោះឆ្នាំហ្នឹងអញ្ចឹងធ្វើឲ្យផលិតផលធ្វើឲ្យបរិមាណផលនៅក្នុងអនុវិស័យនេះបាទដំណាំឧស្សាហកម្មនេះមានការថមថយដែលមកដល់ឆ្នាំ2020នេះគឺមានប្រមាណជាង13លានតោនបាទសូមស្លាយបន្តបាទទោះបីយ៉ាងនេះក្តីក៏យើងពិនិត្យឃើញថាការនាំចេញរបស់យើងជាពិសេសទៅលើការនាំចេញស្រូវអង្ករនៅឆ្នាំ2020កន្លងទៅនេះគឺយើងសម្រេចបានជាងកន្លះបានជាង677សែនតោនបាទនៅក្នុងឆ្នាំ2020ហើយបើយើងពិនិត្យទៅលើមើលការនាំចេញសរុបរបស់យើងបាទនៅក្នុងឆ្នាំ2020ផងដែរគឺការនាំចេញសរុបមាន75លានតោនទៅលើផលិតផលកសិកម្មសរុបសម្រាប់ការនាំចេញបាទសូមស្លាយបន្ទាប់បាទរីឯកៅស៊ូរបស់យើងខ្ញុំសូមបង្ហាញជូនអំពីផលិតកម្មនិងការនាំចេញអញ្ចឹងនៅក្នុងឆ្នាំ2020កន្លងទៅនេះគឺថាទាំងផលិតកម្មនិងការនាំចេញរបស់អនុវិស័យកៅស៊ូនេះគឺឃើញមានការរីកចម្រើនបាទគឺផលិតកម្មរបស់កៅស៊ូយើងផលិតបានជាង349,000តោនហើយនឹងការនាំចេញគឺមានជាង338,000តោនផងដែរសូមស្លាយបន្ទាប់សម្រាប់ការអនុវត្តនៅផលិតកម្មកសិកម្មតាមកិច្ចសន្យា contract farming គឺនៅក្នុងដល់ឆ្នាំ2020នេះយើងបានអនុវត្តនៅចំនួន936កិច្ចសន្យាដែលក្នុងនោះមានស្រូវមានដំឡូងមីមានគ្រាប់ស្វាយមានស្វាយចន្ទីមានសត្វជាដើមឡាក់បាទសូមស្លាយបន្ទាប់ហើយបើយើងពិនិត្យទៅលើការផលិតកម្មសត្វរបស់យើងដែលយើងមានជាលក្ខណៈគ្រួសារផងនិងពាណិជ្ជកម្មផងហើយដែលរហូតមកដល់ឆ្នាំ2020កន្លងទៅនេះគឺផ្នែកផលិតកម្មសត្វនេះមានចំនួនជា53លានក្បាលបាទដែលក្នុងនោះយើងឃើញមានគោមានក្របីមានជ្រូកហើយនឹងមាន់ទាបាទអញ្ចឹងលេខនេះសរុបទាំងអស់ទាំងសត្វទាំងគោទាំងក្របីជ្រូកបក្សីឡាក់ជាង353លានក្បាលសូមស្លាយសម្រាប់អនុវិស័យមួយទៀតគឺអនុវិស័យនេសាទជលផលនៅទីនេះខ្ញុំបាទសូមបង្ហាញជូន3មុខគឺផលនេសាទទឹកសាបដែលបង្គោលពណ៌ខៀវផលនេសាទសមុទ្រដែលមានបង្គោលពណ៌ស្លាទុំហើយនិងផលវរីវប្បកម្មដែលមានពណ៌ប្រផេះបាទអញ្ចឹងទិន្នន័យទាំងអស់នេះបានបង្ហាញជូនសិក្ខាសាលាជ្រាបនៅក្នុងឆ្នាំ2020នេះកន្លងទៅនេះ
ផ្នែកនីមួយៗនៃក្នុងផ្នែកជលផលកើនមានចំនួនលេខទិន្នផលបរិមាណផលដូចបង្ហាញជូននៅក្នុង slide នេះសូមបន្តមក slide បន្តមកបាទសម្រាប់វិស័យគឺយើងមានជាង638សហគមន៍ហើយក្នុងនោះដែរការដាំឈើឡើងវិញនៅក្នុងឆ្នាំ2020កន្លងទៅនេះយើងដាំបានជាង2000ហិកតាបាទសូម slide បន្តបាទអញ្ចឹងទន្ទឹមនឹងការវឌ្ឍនភាពដែលយើងបានអនុវត្តនៅគោលនយោបាយក្នុងការអភិវឌ្ឍវិស័យកសិកម្មវិស័យកសិកម្មនៅតែជួបបញ្ហាប្រឈមមួយចំនួនតែបញ្ហាប្រឈមនោះគឺពាក់ព័ន្ធទៅនឹងសូម slide បន្ទាប់ពាក់ព័ន្ធទៅនឹងផលិតភាពកសិកម្មបាទគុណភាពផលិតផលកសិកម្មនៅមានកម្រិតបាទហើយមួយទៀតគឺថ្លៃដើមផលិតកម្មនឹងខ្ពស់បាទហើយសមត្ថភាពបច្ចេកទេសនិងការគ្រប់គ្រងសហគមន៍នៅមានកម្រិតហើយមួយទៀតគឺការកង្វះខាតការវិនិយោគទៅលើការស្រាវជ្រាវបាទការធ្វើពាណិជ្ជកម្មកសិកម្មក៏នៅមានកម្រិតការធ្វើវិបត្តិកម្មកសិកម្មនៅមានកម្រិតទាបតួយ៉ាងខ្វះជំនាញបច្ចេកទេសហើយទីផ្សារមិនច្បាស់លាស់បាទមួយទៀតគឺខ្វះវិនិយោគក្នុងវិស័យកសិកម្មឬក៏កសិឧស្សាហកម្មបាទជាពិសេសគឺការកែច្នៃផលិតផលកសិកម្មហើយរចនាសម្ព័ន្ធគាំទ្រសម្រាប់វិស័យកសិកម្មក៏មិនទាន់គ្រប់គ្រាន់ហើយមិនទាន់មានលក្ខណៈទំនើបនៅឡើយមួយចំណុចទៀតគឺពាក់ព័ន្ធទៅនឹងប្រព័ន្ធ logistics ក៏នៅមានកម្រិតដូចជាឃ្លាំងស្តុកកសិផលឡសម្ងួតឡត្រជាក់ការដឹកជញ្ជូនកំពង់ផែផ្លូវគមនាគមន៍លក្ខសូម slide បន្ទាប់អញ្ចឹងទោះបីមានបញ្ហាប្រឈមយ៉ាងនេះក្តីក៏វិស័យកសិកម្មនៅតែមានឱកាសដែលសម្លឹងឃើញថានឹងមានលទ្ធភាពពង្រីកទីផ្សារខាងក្រៅនៅមានច្រើនជាពិសេសទីផ្សារនៅក្នុងប្រទេសចិនអាស៊ានកូរ៉េជប៉ុនអឺរ៉ុបអាមេរិករុស្ស៊ីលក្ខណៈហើយមួយទៀតគឺសន្ទុះនៃការប្រទេសអាស៊ានមួយទៀតនិន្នាការនៃការបង្កើតកសិដ្ឋានកសិកម្មដំណាំការចិញ្ចឹមសត្វបរិវកម្មមានលក្ខណៈពាណិជ្ជកម្មនិងទំនើបមានការកើនឡើងគួរជាការកត់សម្គាល់ហើយការកើនឡើងមួយទៀតគឺការស្ដារនិងកសាងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងដល់កសិកម្មដូចជាផ្លូវទឹកភ្លើងការប្រព័ន្ធដឹកជញ្ជូនប្រព័ន្ធស្តុកទឹកផែលក្ខណៈទាំងអស់នេះដែលជួយរួមចំណែកកាត់បន្ថយទៅលើថ្លៃដើមផលិតកម្មនិងអាចទាក់ទាញវិនិយោគឯកជនហើយមួយទៀតគឺគោលនយោបាយផលិតស្បៀងអាហារមានសុវត្ថិភាពផលិតផលសម្គាល់ភូមិសាស្ត្រអាចនឹងការទាក់ទាញដល់អ្នកប្រើប្រាស់និងការពង្រីកការនាំចេញសូម slide បន្ទាប់អញ្ចឹងសម្រាប់ថាតើជាទិសដៅទៅថ្ងៃមុខយើងវិស័យកសិកម្មនឹងជំរុញអ្វីបន្ថែមទៀតជាការពិតសូម slide បន្ទាប់ចក្ខុវិស័យរបស់សម្រាប់កសិកម្មកម្ពុជាគឺធ្វើយ៉ាងណាគឺកសិកម្មកម្ពុជាមានជាកសិកម្មទំនើបមានលក្ខណៈប្រកួតប្រជែងបរិយាបន្នធន់នឹងការប្រែប្រួលអាកាសធាតុនិងនិរន្តរភាពដែលនាំដល់ការកើនឡើងប្រាក់ចំណូលគ្រួសារកសិករវិបុលភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋកម្ពុជាដូច្នេះតាមរយៈនេះសូម slide បន្ទាប់តាមរយៈនេះគោលបំណងគោលនយោបាយរួមគឺធ្វើយ៉ាងណាដើម្បីជំរុញកំណើនកសិកម្មប្រកបដោយភាពប្រកួតប្រជែងបរិយាបន្ននិងផ្ដល់នៅផលិតផលដែលមានគុណភាពខ្ពស់សុវត្ថិភាពនិងអាហារូបត្ថម្ភដោយត្រូវគិតគូរដល់ការគ្រប់គ្រងដីទឹកធនធានព្រៃឈើនិងជលផលប្រកបដោយនិរន្តរភាពសូម slide បន្ទាប់ដូច្នេះជាដើម្បីសម្រេចទៅនឹងគោលបំណងរួមទាំងលើខាងលើនេះក្រសួងបានយកចិត្តទុកដាក់ក្នុងការទី1ជំរុញការបង្កើនផលិតភាពពីបេតិកម្មដំណាំកសិកម្មនិងកសិធុរកិច្ច
ដែលគោលដៅដែលត្រូវជំរុញគឺផលិតផលកសិកម្មសរុបត្រូវជំរុញឲ្យកើនពី29ដល់36លានតោននៅក្នុងដល់ឆ្នាំ2023 ពិពិធកម្មដំណាំជំរុញឲ្យកើនពី63%ទៅដល់67%ដល់ឆ្នាំ2023និងផលិតផលដំណាំកសិកម្មនាំចេញកើនពី 5.8 លានទៅដល់ 7.7 លានតោននៅក្នុងឆ្នាំ2023 ដើម្បីសម្រេចគោលបំណងទៅលើគោលដៅដែលបានកំណត់ខាងលើនេះគឺអត្ថប្រយោជន៍សំខាន់ចម្បងដែលក្រសួងនឹងដាក់ចេញគឺទី1ជំរុញទំនើបកម្មកសិកម្មលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងវិស័យកសិកម្មគំរូតាមគោលការណ៍សន្សំសំចៃទឹកនិងយន្តពាណិជ្ជកម្មកសិកម្មទី2អនុវត្តនៅគោលការណ៍ GAP សុវត្ថិភាពចំណីអាហារ S.E.A.T.S ធាតុចូលកសិកម្មគ្រប់គ្រងនិងការប្រើប្រាស់ដីកសិកម្មបង្កើនការជំរុញឲ្យផលិតកម្មអនុវត្តនៅផលិតកម្មកសិកម្មតាមកិច្ចសន្យាបង្កើនការងារពិសោធន៍ស្រាវជ្រាវផ្ដោតទៅលើពូជបច្ចេកទេសបច្ចេកវិទ្យាកសិកម្មពង្រឹងការផ្សព្វផ្សាយនិងអភិវឌ្ឍសហគមន៍និងយន្តការមួយទៀតគឺបង្កើនការវិនិយោគឯកជនតាមរយៈភាពជាដៃគូរវាងឯកជននិងរដ្ឋសូមឆ្លើយបន្ទាប់មួយទៀតគឺការលើកកម្ពស់គឺក្រសួងផ្ដោតទៅលើការលើកកម្ពស់ផលិតកម្មសត្វនិងសុខភាពសត្វដែលយើងទៅធ្វើដែលបានកំណត់នៅគោលដៅទៅធ្វើឲ្យបង្កើននៅផលិតផលសាច់ឲ្យកើនពី240,000 តោនដល់2270,000 តោននៅឆ្នាំ2023អត្រាភាគរយនៃការចិញ្ចឹមសត្វលក្ខណៈពាណិជ្ជកម្មឲ្យកើន 23% នៅឆ្នាំដល់ 30% នៅឆ្នាំ2020និងការកាត់បន្ថយអត្រាសត្វជំងឺឆ្លងសត្វឲ្យនៅត្រឹម 5%អញ្ចឹងគោលដៅនេះដើម្បីសម្រេចបានគឺយើងត្រូវក្រសួងនឹងផ្ដោតអាទិភាពទៅលើពង្រឹងផលិតកម្មសត្វរួមទាំងការលើកកម្ពស់ការគ្រប់គ្រងនិងការបង្កាត់ពូជសត្វពង្រឹងសុខភាពសត្វសុខភាពសាធារណៈបសុព្យាបាលសុខភាពនិងសុខុមាលភាពសត្វជំរុញការងារស្រាវជ្រាវនិងអភិវឌ្ឍសុខភាពសត្វនិងផលិតកម្មសត្វប្រភេទពូជនិងបង្កាត់ពូជសពនិមិត្តចំណីឱសថបសុឱសថមួយទៀតគឺពង្រឹងសេវាផ្សព្វផ្សាយស្ដីពីសុខភាពសត្វនិងផលិតកម្មសត្វនិងការអភិវឌ្ឍទីផ្សារពង្រឹងអភិព័ន្ធសុវត្ថិភាពនិងការលើកកម្ពស់គុណភាពសុវត្ថិភាពសាច់សត្វនិងពង្រឹងការទប់ស្កាត់ចលនាសត្វឆ្លងដែនខុសច្បាប់សូមឆ្លើយបន្ទាប់កម្មវិធីចំណុចកម្មវិធីអភិភាពមួយទៀតគឺពាក់ព័ន្ធទៅនឹងការគ្រប់គ្រងធនធានជលផលនិងការអភិវឌ្ឍវិវត្តកម្មដែលនៅក្នុងកម្មវិធីនេះគឺយើងត្រូវក្រសួងផ្ដោតទៅលើការចាប់ផលការរក្សាផលចាប់ពីធម្មជាតិក្នុងរង្វង់7,600,000 តោនក្នុងមួយឆ្នាំហើយនឹងការបង្កើនផលវរិវប្បកម្មធៀបទៅនឹងផលិតផលជលផលសរុបឲ្យបាន 49% នៅឆ្នាំ2020អញ្ចឹងដើម្បីសម្រេចបាននៅគោលដៅខាងលើនេះក្រសួងនឹងផ្ដោតអាទិភាពខ្ពស់ទៅលើការពង្រឹងការគ្រប់គ្រងធនធានជលផលធម្មជាតិដោយយកចិត្តទុកដាក់លើការបង្ក្រាបបទល្មើសនេសាទនិងការអភិរក្សជំរុញវរិវប្បកម្មទឹកសាបទាំងទឹកសាបនិងទឹកប្រៃដើម្បីបំពេញតម្រូវការទីផ្សារក្នុងស្រុកពង្រឹងសហគមន៍ការគ្រប់គ្រងសហគមន៍នេសាទជាពិសេសការបង្កើនទុនអាជីវកម្មនិងការគ្រប់គ្រងជំរុញការស្រាវជ្រាវជលផលទឹកសាបនិងទឹកប្រៃបង្កើនការគ្រប់គ្រងធនធានជលផលឲ្យមានប្រសិទ្ធភាពនិងនិរន្តរភាពដោយពង្រឹងការអនុវត្តច្បាប់ស្ដីពីជលផលសូមឆ្លើយបន្ទាប់ហើយនឹងកម្មវិធីមួយទៀតគឺការគ្រប់គ្រងនិងអភិវឌ្ឍធនធានព្រៃឈើនិងសត្វព្រៃដោយត្រូវគោលដៅដែលត្រូវសម្រេចឲ្យ In 2023, the reforestation around 3,000 cubic meters, 3,000 もっと、植える、たくさんいろんなもっと植える。そして、សត្វនិងជំរុញការស្រាវជ្រាវពីការព្រៃឈើនិងសត្វព្រៃបាទសូមឆ្លើយបន្ទាប់
ហើយមួយទៀតគឺជាកិច្ចការដែលក្រសួងបាននឹងកំពុងយកចិត្តទុកដាក់ទៅដល់ទៅលើភាពជាដៃគូនៅក្នុងវិស័យកសិកម្មដោយបានបង្ហាញជូននៅក្នុង diagram នេះហើយដែលខ្ញុំបាទសូមថាយើងអាចពិនិត្យមើលឃើញហើយសូមអរគុណសម្រាប់ការធ្វើបទបង្ហាញរបស់ខ្ញុំហើយបើសិនជាមានជាសំណួរសូមអញ្ជើញបាទសូមអរគុណឯកបការចំពោះលោកវគ្គមិនដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយសមស្របទៅនឹងបរិបទនៃកម្ពុជាដែលប្រធានបទនេះពិតជាមានសារៈសំខាន់ដល់លោកស្រីដែលកំពុងតែអនុវត្តនៅក្នុងវិស័យកសិកម្មនេះផងដែរខ្ញុំបាទសូមគោរពជូនពរលោកវគ្គមិនមានសុខភាពល្អសំណាងល្អនិងវឌ្ឍនភាពឈានដល់ចូលកម្មវិធីសំណួរចម្លើយមុននឹងចូលដល់កម្មវិធីសំណួរចម្លើយនេះខ្ញុំបាទសូមគោរពជម្រាបជូនអង្គសិក្ខាសាលាផងដែរថានៅក្នុងពេលនេះយើងមានកម្មវិធីសំណួរចម្លើយដែលយើងមានរយៈពេល30នាទីហើយមុននឹងចូលដល់នាទីសំណួរចម្លើយនេះខ្ញុំបាទសូមគោរពជម្រាបជូនដល់សិក្ខាកាមផងដែរថានៅក្នុងសិក្ខាសាលានេះយើងមានរៀបចំឡើងជា2ភាសារូបទាបភាសាខ្មែរផងដែរគឺ3ភាសាគឺភាសាអង់គ្លេសភាសាជប៉ុនហើយនិងភាសាខ្មែរយើងប្រសិនបើអស់លោកស្រីចង់ស្ដាប់ជាភាសាអង់គ្លេសយើងចុចរូបសញ្ញាផែនទីទៅនិងសញ្ញាផែនដីហ្នឹងនឹងមានជាភាសាជាជំរើសរបស់យើងផងដែរហើយតកតទៅនឹងសំណួរនេះប្រសិនបើលោកស្រីមានចំណាប់អារម្មណ៍មតិយោបល់ឬក៏សំណួរអីអាចលើកដៃសួរដោយផ្ទាល់ក៏បានឬក៏លោកស្រីអាចមានជាសំណួរទម្លាក់នៅក្នុងឆាតដែលក្រុមការងារនឹងរៀបចំយកសំណួរនេះនឹងសួរទៅតាមអ្វីដែលលោកស្រីបានសួរផងដែរដូច្នេះបើសិនបើលោកស្រីមានជាសំណួរសូមអញ្ជើញលើកដៃឡើងឬក៏ត្រប់ជាសំណួរក្នុងឆាតឬដែលក្រុមការងារយើងនឹងរៀបចំជាសំណួររបស់លោកស្រីជូនបាទសូមអរគុណលោកសួរបងបាទខ្ញុំហារ៉ាមកពីសហគ្រាសកំណត់ថ្មីកម្ពុជាចា៎បាទតើតើនឹងបទបង្ហាញរបស់បងខាងកសិកម្មណាខ្ញុំមានទី1តើតើជំងឺដើមដលូនតាមខ្ញុំជាបទពិសោធន៍ដែលខ្ញុំនៅជាការលើហ្នឹងដើមដលូនដែលវាកើតជាបញ្ហាជំងឺភាគច្រើនគឺបណ្ដាលមកពីពូជដែលនាំចូលមកពីប្រទេសជិតខាងយើងអត់បានផលិតច្បាស់លាស់បាទនៅជាបទពិសោធន៍ដែលខ្ញុំធ្លាប់ជួបហើយតើក្រសួងកសិកម្មបានពិនិត្យទៅលើបញ្ហានឹងដែរអត់ទេហើយទី2តើតើចន្ទទីឥឡូវនេះកសិករធ្វើកសិកម្មតើតើដំណាំចន្ទទីយូរទៅផលខណៈតិចហើយគាត់ថ្នាំហ្នឹងហាក់ដូចជាតាមតែការដែលដឹងឬតគ្នាអញ្ចឹងថាខាងក្រសួងមានធានាការពី3ដើម្បីជួយដល់គាត់ផលចន្ទទីកាន់តែធ្លាក់ពីឆ្នាំទៅឆ្នាំហើយការប្រើប្រាស់ថ្នាំគីមីអីហ្នឹងជីហ្នឹងកាន់តែកើនឡើងដោយសារគាត់យល់ថាការប្រើប្រាស់ថ្នាំអស់ហ្នឹងជួយគាត់ឲ្យបានផលច្រើនប៉ុន្តែហាក់ដូចជាមិនមានបច្ចេកទេសក្នុងការប្រើទេបាទអរគុណបងមានតែពីរហ្នឹងអរគុណច្រើនសម្រាប់សំណួរ2ដែលពាក់ព័ន្ធទី1ទៅលើជំងឺដើមដលុងហើយនឹងទី2ពាក់ព័ន្ធទៅនឹងប
បច្ចេកទេសនៅក្នុងការបម្រើក្នុងការប្រើប្រាស់ថ្នាំសម្រាប់ដំណាំស្វាយចន្ទីបាទជាការប៉ັດខ្ញុំសូមអនុញ្ញាតឆ្លើយនៅសំណួរទី1ដែលពាក់ព័ន្ធទៅនឹងពូជដំឡូងមីបាទជាការប៉ັດយើងក្រសួងមានគោលការណ៍ហើយនឹងមានអង្គភាពត្រួតពិនិត្យទៅលើគុណភាពពូជបាទទៅលើគុណភាពពូជដែរបាទតែដោយសារតែយើងគិតថាជាកត្តាដែលបណ្ដាលមកពីកត្តាធម្មជាតិកត្តាដីលាក់ដែលវានឹងធ្វើឲ្យមានកើតឡើងនៅជំងឺលើដំណាំដំឡូងមីនេះបាទវាឯកយន្តការនៅក្នុងការត្រួតពិនិត្យពូជនេះក្រសួងកសិកម្មមានអគ្គនាយកដ្ឋានកសិកម្មដែលយើងមាននាយកដ្ឋានការពាររុក្ខជាតិ S.E.A.T.S រុក្ខជាតិអនាម័យនិងពូជគ្រាមអនាម័យគឺគាត់មានតួនាទីនៅក្នុងការត្រួតពិនិត្យទៅលើកិច្ចការងារនេះបាទចឹងដូច្នេះបានន័យថាទោះបីយ៉ាងណាក្តីក៏ក្រសួងកំពុងតែដុតដៃដុតជើងនៅក្នុងការជំរុញការពិនិត្យឡើងវិញស្រាវជ្រាវឡើងវិញហើយនឹងកំណត់ឲ្យបានច្បាស់ទៅលើពូជណាដែលមានប្រសិទ្ធដែលមានសក្តានុពលដល់ក្នុងការផលិតហើយនឹងហានិភ័យដែលកើតមាននៅក្នុងពេលធ្វើផលិតកម្មបាទហើយទី2សម្រាប់ពាក់ព័ន្ធទៅនឹងការប្រើប្រាស់ថ្នាំសម្រាប់ដំណាំស្វាយចន្ទីនេះក៏ហៅបាទក្រសួងក៏យើងមានអគ្គនាយកដ្ឋានទទួលបន្ទុកលើការងារផ្សព្វផ្សាយដែរបាទគឺក្រសួងតែងតែមានកម្មវិធីផ្សព្វផ្សាយអប់រំដល់កសិករទាំងការបច្ចេកទេសទាំងការប្រើពូជទាំងការប្រើថ្នាំជីថ្នាំទាំងការប្រើបច្ចេកទេសក្នុងការផលិតដំណាំកសិកម្មដល់កសិករជាងបាទជារៀងរាល់ឆ្នាំបាទហើយទាំងអស់នេះគឺក្រសួងក៏បាននឹងកំពុងយកចិត្តទុកដាក់ណាស់នៅក្នុងកិច្ចការងារអស់នេះដោយសារថាទាំងអស់នេះវាធ្វើឲ្យប៉ះពាល់ទៅដល់ផលិតផលទៅដល់បរិមាណផលគុណភាពនៅក្នុងផលិតកម្មរបស់ផ្នែកកសិកម្មរបស់យើងបាទដូច្នេះតាមពិតយើងមានការយកចិត្តទុកដាក់ខ្ពស់ទៅលើបញ្ហាប្រឈមដែលកើតមាននៅក្នុងដំណាំកសិកម្មទាំងបច្ចេកទេសទាំងពូជជីថ្នាំជាដើមបាទហើយថ្មីនេះទៀតសោតក្រសួងក៏បានចេញប្រកាសព័ត៌មានអំពីបច្ចេកទេសមួយចំនួនដែលពាក់ព័ន្ធទៅនឹងការងារកសិកម្មផងដែរបាទនេះជាការឆ្លើយតបសម្រាប់សំណួរដែលបានទទួលបាទសូមអរគុណហ្នឹងហើយបងចង់បញ្ជាក់នេះតើតើនឹងពូជហ្នឹងចេះខ្ញុំមិនដឹងថាតើនៅព្រំដែនហ្នឹងយើងមានមន្ត្រីក្រសួងកសិកម្មលោកបាននៅពិនិត្យអត់ទេប៉ុន្តែជាទូទៅនៅខាងចការលើហ្នឹងគឺមានឡានធំហ្នឹងគាត់ដឹកពូជមកទាំងឡានហ្នឹងមកមិនថាត្រូវបានពិនិត្យហើយឬក៏អត់អញ្ចឹងណាបានជាខ្ញុំឆ្ងល់ថាតើយើងបានពិនិត្យអត់តែតងចន្ទីហ្នឹងដូចគ្នានៅខាងចការលើហ្នឹងក៏អត់ដែលមានឃើញថាបានចុះទៅនិយាយថាមន្ត្រីពាក់ព័ន្ធឬក៏អាជ្ញាធរណាដែលបានគាត់ចូលរួមក្នុងការផ្ដល់យោបល់ផ្នែកភាគច្រើនគឺទៅជាខាងក្រុមហ៊ុនលក់ជីលក់ថ្នាំនេះដែលគាត់ចុះទៅបើកការសាលាខ្លះឬក៏មានបង្រៀនអីតិចតួចអញ្ចឹងណាតែប៉ុន្តែភាគច្រើនគាត់ចូលទៅរៀនទៅអីហ្នឹងគឺធ្វើម៉េចឲ្យតែប្រើថ្នាំប្រើអីរបស់គាត់ហ្នឹងទេវាភាគច្រើនគាត់ខុសទៅលើទៅអញ្ចឹងណាបាទអញ្ចឹងសង្ឃឹមថានឹងមានការចោះទៅរៀនគាត់ឲ្យបានកាន់តែប្រសើរឡើងអរគុណបាទអរគុណនឹងទទួលយកបាទខ្ញុំសូមជម្រាបសួរបាទសូមជម្រាបសួរបងអាដាមនិងអស់លោកស្រីគ្រប់គ្នាខ្ញុំមកពីខាងកសិដ្ឋានឃ្មុំខ្មែរB
ចិញ្ចឹមគោខ្មែរប៊ីបាទខ្ញុំមានចំនួននឹងសំណុំពរមួយចំនួនដោយសារតែខាងកសិដ្ឋានរបស់ខ្ញុំបាទគឺជាអ្នករក្សាឃ្មុំយើងនិយាយពីភាសាថាខ្មែរ beekeeper ប៉ុន្តែខ្ញុំប្រឹងប្រែងតាំងពីឆ្នាំ2012មករហូតដល់បច្ចុប្បន្ននេះគឺឆ្លងកាត់ការលំបាកជាច្រើនក្នុងនាមជាកូនខ្មែរខំសិក្សាស្រាវជ្រាវខ្លួនឯងហើយនឹងបង្កើតកសិដ្ឋានតាមបណ្ដាខេត្តមួយចំនួននិងដឹកចល័តទៅតាមបណ្ដាចំការមួយចំនួនដោយឡែកក្នុងពេលបច្ចុប្បន្នថ្មីនេះក្នុងឆ្នាំ2019 20ឬក៏21ជាពិសេសឆ្នាំ2021នេះឃើញមានសេវាឬក៏ផលិតផលឃ្មុំដែលនាំចូលពីក្រៅមកជាច្រើននៅប្រហោះលក់តាមបណ្ដាញសង្គមឬក៏តាមអនឡាញផ្សេងៗហ្នឹងមកវាយលុកទីផ្សាររបស់ពួកយើងខ្ញុំហ្នឹងនៅក្នុងតម្លៃមួយដែលទាបដែលមិនអាចនឹកស្មានដល់វាធ្វើឲ្យពួកខ្ញុំទាំងឡាយជាក្រុមកសិដ្ឋានឃ្មុំខ្មែរ B ហ្នឹងវាបាក់ទឹកចិត្តនៅក្នុងការតស៊ូទៅទៀតដោយសារតែហាក់ដូចជាមិនមានអាជ្ញាធរនៅក្នុងការត្រួតពិនិត្យមើលទៅលើផ្នែកអស់ហ្នឹងនៅក្នុងការពិនិត្យទាំងគុណភាពពិនិត្យទាំងកសិដ្ឋានខាងក្រុមហ៊ុនណាដែលចេញមកលក់ដូរលើប្រព័ន្ធអនឡាញឲ្យច្បាស់លាស់ទៅវាធ្វើឲ្យពួកខ្ញុំជាអ្នកផលិតផ្ទាល់នៅក្នុងស្រុកហ្នឹងវាមិនអាចយកទៅវាយលុកប្រកួតប្រជែងឬក៏ product ទាំងអស់ហ្នឹងដែលចូលមកពីប្រទេសជិតខាងហ្នឹងមកវាយលុកពួកយើងខ្ញុំហ្នឹងវាធ្វើឲ្យពួកយើងខ្ញុំហ្នឹងអស់ទឹកចិត្តនៅក្នុងការបន្តទៀតអញ្ចឹងសូមបងអាដាមជួយធ្វើយ៉ាងណានៅក្នុងការពិនិត្យមើលនៅក្នុងក្រុមហ៊ុនឬក៏តាមបណ្ដាផលិតផលផ្សេងៗដែលនាំចូលពីប្រទេសក្រៅទាក់ទងទៅនឹងទឹកឃ្មុំហ្នឹងឲ្យមានតម្លាភាពចំពោះយើងដែលជាកសិករដែលមានកសិដ្ឋាននៅក្នុងស្រុករបស់យើងផងបាទខ្ញុំសូមអរគុណបាទខ្ញុំមានប៉ុណ្ណេះបាទសូមអរគុណទៅលើការងារនេះហើយដូចបានជំរាបជូនអញ្ចឹងគឺជាការងារមួយដែលវាមានលក្ខណៈពាក់ព័ន្ធជាអន្តរវិស័យហើយសម្រាប់វិស័យកសិកម្មក៏ខិតខំទៅលើការត្រួតពិនិត្យតាមរយៈប្រកួតប្រជែងលើទីផ្សារអីហ្នឹងបាទហើយការងារនេះក៏ទាមទារឲ្យមានការចូលរួមជាគេហៅថាជាសម្រាប់អ្នកពាក់ព័ន្ធព្រោះក្រសួងកសិកម្មអ្នកឯងវាលោកបដោតខ្លាំងលើការផលិតបាទហើយទីផ្សារក៏យើងមានការពាក់ព័ន្ធជាមួយនឹងក្រសួងផ្សេងបាទដែរប៉ុន្តែទោះបីយ៉ាងណាក៏នឹងកត់ត្រាទទួលយកនៅសំណុំពរនេះដើម្បីនឹងពិនិត្យឡើងវិញទៅលើការងារដែលបានលើកឡើងនេះបាទសូមអរគុណបាទស្រីមានជាសំណួរទៀតអាចលើកដៃសាកសួរបន្តទៀតបាទសូមអរគុណអរគុណហើយខ្ញុំគិតថាបើសិនជាអាចទៅសេចូលឆាតបោកនេះក៏បានចាំខ្ញុំប្រមូលហើយនឹងឆ្លើយជូននាពេលរសៀលនេះបាទឡូជំរាបសួរឡូជំរាបសួរបងបាទជំរាបសួរលោកប្រធានយុទ្ធដ្ឋានបាទខ្ញុំបាទឈ្មោះសម្បត្តិកណ្ណាជានាយកក្រុមហ៊ុន S.E.A.T.S កម្ពុជាចង់ជឿឱកាសនេះចង់ជំរាបសួរលោកប្រធានយុទ្ធដ្ឋានថាកន្លងមកខ្ញុំមានភ្ញៀវតាក់ទងនឹងការនាំចង់បានដងកោបយកទៅចិនទៅជប៉ុនហ្នឹងណាភ្ញៀវអញ្ចឹងទៅចង់សួរខាងកសិកម្មថាតើយើងធ្លាប់មានវិធានការអនាម័យអីទេដើម្បីអាចជំរុញការនាំចេញដូងទៅស្រុកក្រៅបានណាលោកជំនួសឋានអរគុណច្រើនបាទអរគុណសម្រាប់
សំណួរនេះដោយតាមរយៈបទបង្ហាញខ្ញុំបានបង្ហាញជូនគឺយើងមានកសិផលរបស់យើងនោះដែលនាំចេញជា 75 លានតោនដល់ឆ្នាំ 2020 នេះហើយជាការពិតទៅគឺបាទការនាំចេញវាត្រូវតែមានលក្ខណៈឆ្លងកាត់ទៅនឹងគេហៅថាត្រួតពិនិត្យអនាម័យនិងគុណភាពអនាម័យហើយក្រសួងកសិកម្មមានអគ្គនាយកដ្ឋានកសិកម្មដែលមាននាយកដ្ឋានការពាររុក្ខជាតិអនាម័យនិងគុណភាពអនាម័យនឹងទទួលកិច្ចការងារនេះហើយអរគុណហើយខាងដំណាក់ក្រុមហ៊ុនបើមានបំណងថានឹងនាំចេញនៅកសិផលទាំងអស់នេះហើយត្រូវតែឆ្លងកាត់តាមនីតិវិធីធ្វើគេហៅថាធ្វើ S.E.A.T.S ដើម្បីយើងមានអាចនាំចេញផលិតផលរបស់យើងបានហើយកន្លែងធ្វើគឺស្ថិតនៅក្នុងអគ្គនាយកដ្ឋានកសិកម្មបាទបាទសូមអញ្ជើញលោកញ៉ែមចានីHello បាទសូមគោរពឯកឧត្តមនិងសូមគោរពអង្គពិធីទាំងមូលនាងខ្ញុំឈ្មោះញ៉ែមចាន់នីជានាយិកាក្រុមហ៊ុនហេងចាន់នីអង្គរមៀងចានាងខ្ញុំមានសំណួរមួយចំនួនដែលពាក់ព័ន្ធទៅនឹងឱកាសក្នុងអង្គពិធីនេះទាំងមូលចាអរគុណដែលមានឯកឧត្តមស្ដេចដែលជួយជាគំនិតយោបល់ក្នុងការបញ្ហាប្រឈមសម្រាប់ខាងក្រុមហ៊ុនរបស់នាងខ្ញុំចាចំពោះបច្ចុប្បន្នកាលនាងខ្ញុំមានផលិតផលរហូតដល់15មុខហើយមាន5ក្រុមមានដូចជាអំបុកលាយគ្រឿងអំបុកស្រាយសមុទ្រអំបុកផ្លែឈើចម្រុះអំបុកចេកនិងអំបុកធម្មជាតិចំពោះត្រីយើងមានត្រីឆ្ងាញ់ធម្មជាតិត្រីឆ្ងាញ់ទន្លេសាបត្រីឆ្អើរបាត់ដំបងហើយចំពោះចេកយើងមានកាហ្វេម្សៅចេកមានម្សៅចេកល្ងសនិងចេករសជាតិត្រីដល់ពេលចំពោះម្ទេសយើងមានម្ទេស3ពណ៌ម្ទេសគ្រឿងពិសេសនិងអាហារល្ងមួយបច្ចុប្បន្នកាលនិយាយដោយស្មោះត្រង់ទៅឯកឧត្តមខ្ញុំធ្វើការងារពីមុនមកតាមរយៈការកម្មង់ទៅតាមស្ថាប័នក៏ដូចជាក្រសួងពាក់ព័ន្ធអីកំងមកដល់ពេលរដូវកាលកូវីដនេះវាជាបញ្ហាមួយដែលសម្រាប់ឲ្យខាងក្រុមហ៊ុននាងខ្ញុំពិបាកធ្វើទីផ្សារមែនទែនហើយអញ្ចឹងពេលដែលយើងទៅផ្សារទំនើបមួយចំនួនគាត់គ្រាន់តែឆ្លើយមកយើងវិញថាផលិតផលរបស់គាត់កំពុងតែចង្អៀតចាអត់ទាន់ទទួលយកផលិតផលថ្មីទេវាជាផលលំបាកមួយសម្រាប់តែយើងជាអ្នកខំផលិតហើយខំផលិតឲ្យទៅជាស្តង់ដារហើយខំចុះបញ្ជីហើយសពគ្រប់បែបយ៉ាងហើយនៅមានបញ្ហានៅតាមទីផ្សារទៀតហើយមួយចំណែកខាងក្នុងប៉ុន្តែខាងក្រៅវិញយើងធ្វើការវេចខ្ចប់ពឹងពាក់ការវេចខ្ចប់នៅប្រទេសជិតខាងពេលដែលយើងគោរពគោលការណ៍លក្ខខណ្ឌរបស់ប្រទេសជិតខាងដូចជាកំប៉ុងអញ្ចឹងដែលយើងយកមកវេចខ្ចប់មានន័យថាយើងគោរពលក្ខខណ្ឌស្តង់ដាររបស់រោងចក្រទៀតហើយអញ្ចឹងឧទាហរណ៍ថាយើងត្រូវការតែ50កេសអីអញ្ចឹងយើងយកប៉ុណ្ណឹងមកគេអត់យកមកដល់ជាដែនឲ្យយើងទេអញ្ចឹងតើតើយើងគោរពលក្ខខណ្ឌខាងគាត់បានគាត់ឲ្យយើងដឹកមកដល់ជាដែនហើយយើងទោះបីជាយើងមិនត្រូវការក៏យើងប្រើប្រាស់ទុនយើងហ្នឹងទៅកប់នៅក្នុងនឹងផងដែរចំណុចទី2ទៀតមានន័យថាចំពោះដៃគូផ្គត់ផ្គង់គាត់ជាកសិករយើងអត់អាចទៅជំពាក់គាត់បានទេអញ្ចឹងយើងត្រូវតែផ្គត់ផ្គង់លុយឲ្យគាត់ដល់ដៃភ្លាមវាជាចំណុចមួយក៏ជាបញ្ហាហើយបញ្ហាដែលយើងធ្វើកេសធ្វើអីហ្នឹងទៀតនៅក្នុងស្រុកហ្នឹងក៏យើងត្រូវគោរពលក្ខខណ្ឌរោងចក្រទៀតឧទាហរណ៍ថាយើងទោះជាយើងត្រូវការតិចល្មមក្នុងការប្រើប្រាស់ព្រោះគេហៅថាខ្ញុំជាគេហៅសហគ្រាសខ្នាតតូចនៅឡើយហើយអញ្ចឹងសិតតែជួបនៅបញ្ហាគ្រប់សពបែបយ៉ាងតែម្ដង
ហើយដល់ពេលយើងទៅតាមផ្សារទៀតបើយើងលក់មានន័យថាបង់លុយភ្លាមមានចំនួនតិចតែបើលក់ទុកឲ្យជាពាក់មានចំនួនច្រើនកន្លែងចំណុចហ្នឹងហើយដែលជាបញ្ហាសម្រាប់អ្នកផលិតដែលធ្វើឲ្យជួបវិបត្តិគ្រប់បែបយ៉ាងពេលដែលខ្លួនផលិតបានហើយនៅបញ្ហាគ្រប់យ៉ាងដែលខ្លួនខំប្រឹងប្រឈមជាមួយបញ្ហាចំណុចទី2ធំមានន័យថាការនាំចេញខ្ញុំមានដៃគូសម្រាប់កំពុងតែធ្វើរាល់ថ្ងៃហ្នឹងយើងមានខាងចិនដូចជាទៅអូស្ត្រាលីអញ្ចឹងយើងត្រូវគោរពលក្ខខណ្ឌខាងគាត់ឥឡូវនេះខ្ញុំកំពុងតែចរចាជា MOU ជាមួយគ្នាហ្នឹងប៉ុន្តែគាត់ត្រូវការបញ្ជាក់លិខិតប្រភពដើមនៃទំនិញរបស់យើងហ្នឹងខ្ញុំមិនសូវប្រកែដូចថាយើងវាចង់និយាយថាឯកឧត្តមយើងនៅខ្នាតតូចនៅឡើយហើយឯកសារពាក់ព័ន្ធមួយចំនួនយើងអត់អាចទាន់ធ្វើបានសិតតែលំបាកមកដល់បច្ចុប្បន្នអរគុណណាស់ឯកឧត្តមចំណុចដែលខ្ញុំបញ្ហាខ្ញុំលើកឡើងនេះសូមឯកឧត្តមជួយជាអនុសាសន៍ចាអរគុណចា បាទអរគុណច្រើនខាងបងនេះបងស្រីតំណាងក្រុមហ៊ុនអង្គរមាសមិញហ្នឹងដែលមានផលិតផល15មុខនេះហើយសូមអធិស្ឋានដោយខ្ញុំមិនដឹងណាប្រព័ន្ធអ៊ីនធឺណិតនេះវារអាក់រអួលជួនស្ដាប់ឮជួនស្ដាប់អត់ឮបាទប៉ុន្តែទោះបីយ៉ាងណាក៏អ្វីដែលជាបញ្ហាបងលើកឡើងហ្នឹងវាក្រសួងកសិកម្មរុក្ខាប្រមាញ់នឹងនេសាទតែងតែប្រពធ្វើគេហៅថាវេទិកាវិស័យកសិកម្មរុក្ខាប្រមាញ់នេសាទជារៀងរាល់ឆ្នាំជាមួយវិស័យឯកជនបាទហើយរាល់បញ្ហាប្រឈមក៏លើកដែលពាក់ព័ន្ធទៅនឹងវិស័យឯកជនក៏បានលើកឡើងតាមរយៈវេទិកាកន្លងមកដែរតែនេះតែមួយរយៈពេលនេះដោយសារប្រទេសយើងប្រឈមនឹងកូវីដក៏មានការអាក់ខានបាទតែទោះបីយ៉ាងណាវាបញ្ហាប្រឈមនេះដែលយើងកំពុងតែជំរុញដោះស្រាយជាហោហែខ្ញុំជឿជាក់ថាប្រហែលជាបងឬក៏អ្នកចូលរួមនឹងឃើញនៅគេហៅថាបច្ចុប្បន្នភាពដែលអាដាមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតែងតែបង្ហោះតាមរយៈ Facebook ហ្នឹងគឺនៅរាល់ព័ត៌មាននៅរាល់បញ្ហាដំណោះស្រាយបញ្ហាជូនសាធារណជនឲ្យបានជ្រាបកន្លងមកនេះបាទរៀងរាល់លើកនេះផងដែរបាទអញ្ចឹងជាការពិតណាស់ការដែលយើងថានាំចេញនឹងវាត្រូវតែឆ្លងការនៅការជានៅការចុះបញ្ជីអីហ្នឹងតាមនីតិវិធីគេហៅនៅក្នុងគេហៅថាគោលការណ៍គុតគាមអនាម័យនិងគុតគាមអនាម័យដូចខ្ញុំបានជម្រាបជូនអញ្ចឹងថាយើងក្រសួងកសិកម្មមានអគ្គនាយកដ្ឋានកសិកម្មហ្នឹងដែលគាត់ទទួលបន្ទុកទៅលើការងារចុះបញ្ជីការងារត្រួតពិនិត្យគុតគាមអនាម័យនិងអនាម័យហ្នឹងសម្រាប់តម្រូវការនាំចេញនាំចូលពីទៅក្នុងក្រៅទីផ្សារក្នុងស្រុកហ្នឹងបាទអញ្ចឹងបើនៅក្នុងការដែលបងមានបំណងចង់នាំចេញដូចខ្ញុំបានជម្រាបជូនហ្នឹងបងអាចថាតំណាក់តំណងទៅអគ្គនាយកដ្ឋានហ្នឹងបងនឹងទទួលបានព័ត៌មានច្រើនអំពីបែបបទបច្ចេកទេសក្របខ័ណ្ឌគតិយុត្តអីហ្នឹងពាក់ព័ន្ធទៅលើការនាំចេញបាទទី2ទៀតលើកឡើងផងដែរពាក់ព័ន្ធទៅលើការកែច្នៃមិនលឺជាពាក់ព័ន្ធនឹងអ៊ីនធឺណិតឯកឧត្តមឆ្នាំតូចហ្នឹងហើយយើងដឹងថាសប្តាហ៍នេះ
ក្រសួងក៏បាននឹងខិតខំជំរុញបង្កើតគេហៅថាអនុវត្តនៅផលិតកម្មតាមកិច្ចសន្យាបាទផលិតកម្មតាមកិច្ចសន្យានេះគឺក្នុងគោលបំណងដើម្បីជួយចងក្រងបណ្ដុំកសិករអ្នកផលិតអ្នកបាត់លឺទៅបាត់លឺហើយមិនដឹងថាអ៊ីនធឺណិតខាងណាដូចអីតាមមានប្រសាសន៍ចឹងឮដាច់ហើយសំខាន់ទៅលើតម្រូវការហើយនឹងលក្ខណៈ Hello ចាជំរាបសួរចាជំរាបសួរអ្នកគ្រូចាប៉ុន្តែឮមកដល់ពេលខាងចាខាងនោះដូចជាបញ្ហារអាក់រអួលមែនតើនៅអ៊ីនធឺណិតអ៊ីនធឺណិតខាងអាយដាមគាត់ដាច់ច្រើនចាចឹងខ្ញុំអត់ដឹងបញ្ហាសុំអធិស្ឋានខ្ញុំអត់ដឹងថ្ងៃនេះបាទបញ្ហាអ៊ីនធឺណិតខាងខ្ញុំនេះវាគិតថាប្រើថានេះហ្នឹងគឺសង្ឃឹមថាអញ្ចឹងហើយដល់ពេលឥឡូវវារអាក់រអួលបាទអាចសួរបន្តទៀតដូចខ្ញុំបានជម្រាបជូនបងមិញហ្នឹងបងដែលថាមានឮដែរឮខ្ញុំនិយាយដែរតាមពិតឮអីតាមនៅសំណួរទី1អីតាមឆ្លើយបានច្បាស់ដល់អានិស័កបានច្បាស់ឮវាតិចប៉ុន្តែដល់ទី2ដាច់អស់ហ្មងអីតាមទី2ឥឡូវខ្ញុំជូនទី2ទៀតណាទី2ហ្នឹងបងលើកឡើងដែរបញ្ហាដែលបងធ្វើការអាកាយឆ្នៃនាំចេញណាបងឆ្នៃនាំចេញហ្នឹងហើយបងត្រូវជាតម្រូវការរបស់ប្រទេសដែលទទួលការនាំចូលរបស់យើងហ្នឹងគឺទាមទារឲ្យមានការបញ្ជាក់ប្រភពដើមនៃទំនិញអីចឹងណាបងអាហ្នឹងជាការពិតដែលនៅក្នុងក្រសួងកសិកម្មហ្នឹងគឺយើងមានអគ្គនាយកដ្ឋានកសិកម្មដូចខ្ញុំបានជម្រាបជូនអញ្ចឹងគឺទទួលលើការចុះបញ្ជីការត្រួតពិនិត្យផលិតផលកសិផលរបស់យើងហ្នឹងនាំចេញទៅក្រៅប្រទេសបាទចឹងទេវិធីបែបបត់ហ្នឹងបងអាចមានលទ្ធភាពតាក់ទងខាងអគ្គនាយកដ្ឋានបងនឹងទទួលបានព័ត៌មានជាក់លាក់ពីការនាំចេញហើយមួយទៀតពាក់ព័ន្ធទៅនឹងការធ្វើហៅថាប្រកួតប្រជែងអីมันអាចទទួលបានมันអាចមានការប្រឈមហ្នឹងគឺជាការពិតក្រសួងបានជំរុញគេហៅថាយន្តការមួយដូចខ្ញុំបានជំរាបជូនចឹងក្នុងបទបង្ហាញយន្តការផលិតកម្មកសិកម្មតាមសន្យាអញ្ចឹងក្នុងគោលបំណងគឺចងក្រងដល់សហគមន៍ដល់អ្នកផលិតអីរបស់យើងហ្នឹងឲ្យមានគេហៅថាជាសមាគមជាអីចឹងដើម្បីយើងមានគេហៅថាអំណាចនៅក្នុងការចរចានៅក្នុងការពារផលិតផលរបស់យើងជាមួយនឹងទីផ្សារបាទអញ្ចឹងកិច្ចការងារនេះក្រសួងសម្រាប់បងដែលមានសំណួរនៅក្នុងការបបនេះថាខ្ញុំចាអាយដាមអ៊ីនធឺណិតអាយដាម slow មែនតើចាខ្ញុំចង់ចូលរួមមតិយោបល់ខ្លះបានទេចាបានអញ្ចឹងចាអញ្ចឹងនាងខ្ញុំឈ្មោះកៅមុំជា
ប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាដែលហៅកាត់ថា S.E.A.T ហើយក៏ជាស្ថាបនិករបស់ក្រុមហ៊ុនផលិតនំស្រួយលីលីផងដែរចាចឹងរីករាយណាស់ដែលបានចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះហើយក៏បានស្ដាប់នៅការចូលរួមពីការលើកឡើងពីបញ្ហារបស់សហគ្រាសនៅក្នុងស្រុកជាច្រើនផងដែរអញ្ចឹងឆ្លងកាត់បទពិសោធន៍របស់នាងខ្ញុំដែលជាស្ថាបនិកក្រុមហ៊ុនលីលីដែលយើងមានបទពិសោធន៍ក្នុងការនាំចេញទៅ13ប្រទេសចាហើយក៏យើងបានលក់ចែកចាយទៅលើទីផ្សារថ្នាក់ជាតិនិងអន្តរជាតិផងដែរហើយក៏យើងក៏មានការទទួលស្គាល់និងការគ្រប់គ្រងវគ្គបណ្ដុះបណ្ដាលជាច្រើនទៅលើគុណភាពស្តង់ដារអនាម័យជាច្រើនទើបយើងអាចនាំនៅផលិតផលទាំងអស់ហ្នឹងចេញបានផងដែរហើយក៏យើងក៏សង្កេតឃើញថាឧស្សាហកម្មជាច្រើននៅក្នុងប្រទេសកម្ពុជាយើងដែលគាត់ពិតជាមានសមត្ថភាពក្នុងការផលិតនៅផលិតផលដែលមានគុណភាពមានរសជាតិឈ្ងុយឆ្ងាញ់ចាដូចមិញក្រុមហ៊ុនបងស្រីដែលលើកឡើងអញ្ចឹងយើងឃើញថាបងប្អូនជាពលរដ្ឋយើងពិតជាមានសមត្ថភាពក្នុងការផលិតជាពិសេសយើងយកនៅកសិផលរបស់ខ្មែរយើងមកកែច្នៃទៅជាផលិតផលសម្រាប់នោះពិតជាមានគុណភាពដែលអាចប្រកួតប្រជែងទៅលើទីផ្សារថ្នាក់ជាតិនិងអន្តរជាតិផងដែរចាជាពិសេសគឺអាចប្រកួតប្រជែងជាមួយនឹងផលិតផលដែលនាំចូលបើយើងនិយាយពីគុណភាពចាចឹងសួរថាហេតុអីបានយើងផលិតហើយយើងមិនអាចលក់នៅលើទីផ្សារមិនអាចប្រកួតប្រជែងទៅលើទីផ្សារបានវាពាក់ព័ន្ធទៅនឹងតម្លៃមួយទៀតចាពាក់ព័ន្ធទៅនឹងការហៅថាការលើកទឹកចិត្តមួយចំនួនហើយនឹងការអនុវត្តនៅស្តង់ដារមួយចំនួនថែមទៀតផងអាហ្នឹងបើយើងនិយាយថាប្រៀបធៀបនឹងការប្រកួតប្រជែងនៅក្នុងទីផ្សារថ្នាក់ជាតិប៉ុន្តែចំពោះការប្រកួតប្រជែងទៅលើថ្នាក់អន្តរជាតិចាដែលយើងថានាំចេញចង់នាំចេញទៅបានយើងឃើញថាផលិតផលមួយចំនួនធំដែលมันអាចថាធ្វើការនាំចេញដោយឯងបានទេព្រោះអីផលិតផលគាត់មានតម្លៃថ្លៃហើយហៅថា sell life របស់គាត់ការបរិច្ឆេទប្រើប្រាស់របស់គាត់នឹងរយៈពេលខ្លីចាហើយគេមិនអាចទិញទៅច្រើនបានក្នុងម្ដងមួយកុងតឺន័រឬពីរកុងតឺន័រទៅបានទេចាព្រោះអីវាច្រើនពេកយកទៅលក់អត់ដាច់អាចនឹងហួសដុល្លារអាហ្នឹងវាជាបញ្ហាហើយយើងឃើញថាប្រទេសថៃប្រទេសវៀតណាមប្រទេសផ្សេងដែលគេអាចនាំផលិតផល SME នេះរបស់គេអា small ហ្នឹងយកទៅបានលក់នៅប្រទេសគេបានដោយរបៀបណាគឺគេដោយសារគេមានក្រុមហ៊ុនចាឬស្ថាប័នណាមួយដែលប្រមូលនៅផលិតផលដែលឧស្សាហកម្មនៅក្នុងស្រុកហ្នឹងផលិតបានយកមកបណ្ដុំមួយកន្លែងចាដើម្បីងាយដល់អតិថិជនដែលគាត់មានចំណាប់អារម្មណ៍ចង់ទិញនោះមកមើលតែមួយកន្លែងហ្នឹងហើយគាត់អាចជ្រើសរើសនៅផលិតផលដែលគាត់អាចនាំយកចេញទៅបានដូចថាដាក់ចូលគ្នាណា10-20ក្រុមហ៊ុនអីចឹងទៅចូលក្នុងមួយកុងតឺន័រហ្នឹងយកទៅលក់យកចេញទៅតែម្ដងអាហ្នឹងគឺគេធ្វើអញ្ចឹងគឺគេជោគជ័យច្រើនដែលតាមបទពិសោធន៍ដែលខ្ញុំបានឆ្លងកាត់ដើរជាច្រើនប្រទេសផងដែរចាម្ល៉េះហើយតាំងនាមជាប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជានេះនាងខ្ញុំក៏បានមានចាគំនិតព្រួយផ្ដើមឡើងចង់បង្កើតឲ្យដូចប្រទេសដទៃហើយក៏បានសហការជាមួយនឹងក្រសួងកិច្ចការនារីដែលលោកជំទាវថាភាវីតែងតែលើកដំកើងនិងជួយដល់សហគ្រិនស្ត្រីនិងប្រគល់ទីតាំងអគារក្រសួងកិច្ចការនារីចាស់ចានឹងសហការជាមួយនឹង CWA ដើម្បីបង្កើតជាមជ្ឈមណ្ឌលតាំងបង្ហាញនៅផលិតផលរបស់ខ្មែរដែលជាស្នាដៃរបស់ស្ត្រីខ្មែរហើយក៏ជាទីកន្លែងដែលអាចបណ្ដុះបណ្ដាលដល់សហគ្រិនស្ត្រីដែលអ្នកកំពុងតែធ្វើអាជីវកម្មក្តីអ្នកមិនទាន់បានបង្កើតជាអាជីវកម្មក្តីគឺគាត់អាចមកចូលរួមបណ្ដុះបណ្ដាលនៅក្នុងទីនេះចាទាំងផ្នែកគុណភាពស្តង់ដារអនាម័យការគ្រប់គ្រងផលិតភាពការគ្រប់គ្រងហិរញ្ញវត្ថុជាដើមផងដែរចាដូច្នេះហើយអញ្ចឹង CWA យើងនឹងខិតខំប្រឹងប្រែងធ្វើយ៉ាងណាបង្កើតឲ្យមានមជ្ឈមណ្ឌលតាំងពីពណ៌ផលិតផលនេះឲ្យបានលឿនជាទីបំផុតអញ្ចឹងក្នុងឆ្លៀតឱកាសនេះផងដែរក៏ខ្ញុំចង់ប្រកាសដល់
អាយឧត្តមលោកជំទាវលោកស្រីនិងម្ចាស់សហគ្រាសដែលចូលរួមនៅក្នុងកម្មវិធីនេះដោយអាយឧត្តមបានមានប្រសាសន៍អំបញ្ញមិញអញ្ចឹងតើតែមានការចូលជាសមាជិកសមាគមចាទើបសមាគមយើងមានសម្លេងខ្លាំងក្នុងការលើកទៅរាជរដ្ឋាភិបាលជាពិសេសទៅបណ្ដាស្ថាប័នក្រសួងនានាដែលពាក់ព័ន្ធគឺគាត់អាចរៀបចំនៅគោលនយោបាយជាច្រើនអាចមកជួយដល់សហគ្រិនប្រទេសខ្មែរយើងផងដែរចាហើយយើងក៏ឃើញថាស្ថាប័នជាច្រើនក៏កំពុងនឹងផ្ដោតការយកចិត្តទុកដាក់ក្នុងការជួយដល់សហគ្រាសនៅក្នុងស្រុកជាច្រើនដែរប៉ុន្តែបើសិនជាសហគ្រាសក្នុងស្រុកចាគាត់មិនចូលជាសមាជិកក្នុងសមាគមទេក៏តាមបណ្ដាស្ថាប័នក្រសួងក៏មិនអាចចុះទៅជួយគាត់ម្នាក់ជា personal បានដែរចាអញ្ចឹងត្រូវតែចូលមកជាសមាជិកសមាគមចាដើម្បីជាសមាគមយើងអាចប្រមូលនៅបញ្ហាលើកឡើងទៅតាមស្ថាប័នដែលពាក់ព័ន្ធឲ្យមកជួយអញ្ចឹងបច្ចុប្បន្នសមាគមសហគ្រិនស្ត្រីកម្ពុជាគឺយើងបានស្រាវជ្រាវចាប្រមូលនៅបញ្ហារបស់ស្ត្រីចងក្រងជាចាឡូចាឮសំឡេងអីគេចាសមាគមសហគ្រិនស្ត្រីកម្ពុជាគឺយើងបានប្រមូលចងក្រងជាសៀវភៅមួយចាអញ្ចឹងយើងប្រមូលបញ្ហាទាំងអស់យកមកឲ្យកំបាញចូលគ្នាហើយយើងជ្រើសរើសបញ្ហាណាដែលធំជាងគេគឺយើងមើលឃើញថាបញ្ហាដែលធំជាងគេបំផុតគឺជាបញ្ហាដែលទីផ្សារនោះតែម្ដងចាទីផ្សារតែម្ដងដូច្នេះហើយបានយើងត្រូវតែគិតគូរយ៉ាងម៉េចរៀបចំយ៉ាងម៉េចធ្វើយ៉ាងម៉េចដើម្បីអាចជួយដល់សហគ្រាសក្នុងស្រុកហ្នឹងដើម្បីអាចផលិតហើយមានទីផ្សារលក់បានប្រកួតប្រជែងបានទាំងថ្នាក់ជាតិនិងអន្តរជាតិផងដែរចាអញ្ចឹងសូមបងប្អូនដែលជាសហគ្រិនស្ត្រីទាំងអស់នៅក្នុងកម្មវិធីនេះអនុញ្ញាតឲ្យនាងខ្ញុំចាសូមគោរពអញ្ជើញបងប្អូនអាចឲ្យចូលរួមនៅក្នុងជាសមាជិកសមាគមសហគ្រិនស្ត្រីកម្ពុជាដែលហៅកាត់ថា S.E.A.T នេះឲ្យបានកាន់តែច្រើនឲ្យលើកបញ្ហាមកដើម្បីឲ្យសមាគមយើងអាចប្រមូលផ្ដុំចាជាកម្លាំងមួយស្នើទៅខាងរដ្ឋាភិបាលជាពិសេសក្រសួងដែលពាក់ព័ន្ធឲ្យជួយចាជំរុញទៅតាមជួយជំរុញនិងដោះស្រាយនៅរាល់បញ្ហារបស់បងប្អូនទៅតាមបញ្ហានីមួយៗផងដែរចាសូមអរគុណច្រើនបាទសូមគោរពអរគុណចំពោះលោកជំទាវអុកញ៉ាកែវមុំដែលបានលើកជាមតិយោបល់និងអនុសាសន៍ល្អៗជូនដល់អង្គសិក្ខាសាលានៅក្នុងកម្មវិធីពេលព្រឹកនេះផងដែរដោយសារតែពេលវេលាយើងមានការកំណត់ហើយសំណួរនៅក្នុង chat box គឺមានច្រើនហើយយើងនឹងសម្រាប់15នាទីនៅក្នុងពេលបន្តិចទៀតប៉ុន្តែដោយសារតែខ្ញុំបានជ្រើសរើសសំណួរក្នុងចំណោមនេះមានសំណួរច្រើនប៉ុន្តែឃើញសំណួររបស់លោកវ៉ាន់ម៉ាលីហ្នឹងគឺពិតជាមានការចាប់អារម្មណ៍អញ្ចឹងមុននឹងសម្រាប់ខ្ញុំបាទសូមដកស្រង់សំណួរនៅក្នុង chat box ចំនួន1ជូនដល់លោកវគ្គខមិនដើម្បីឆ្លើយមុននឹងយើងសម្រាប់សំណួររបស់លោកវ៉ាន់ម៉ាលីគាត់បានលើកថាតើទំនិញនាំទៅប្រទេសជប៉ុនបច្ចុប្បន្នដែលកម្ពុជានាំទៅនឹងមានទំនិញអ្វីខ្លះហើយបើសិនជាអាចតើលោកគាត់អាចសុំយទូលេខបានដែរឬទេបាទសូមអញ្ជើញបកគោលកម្មវិធីនេះជូនលោកវគ្គខមិនសូមអរគុណអរគុណច្រើនសម្រាប់សំណួរដែលសួរពាក់ព័ន្ធទៅនឹងមុខទំនិញនាំចេញទៅប្រទេសជប៉ុនដោយសារខ្ញុំមិនមានទេតែខ្ញុំរសៀលនេះខ្ញុំនឹងផ្ដល់ជូននៅបញ្ជីមុខទំនិញដែលកម្ពុជាបាននាំចេញទៅប្រទេសជប៉ុនហើយសម្រាប់សំណួរផ្សេងទៀតដែលពាក់ព័ន្ធទៅនឹងនីតិវិធីចូលអនុវិស័យផលិតកម្មសត្វហើយនិងសុខភាពសត្វហើយនឹងផលិតផលមួយចំនួនពាក់ព័ន្ធទៅនឹងដំមីស្រូវខ្ញុំនឹងដោយសារថាបច្ចេកទេសនៅសេវាអ៊ីនធឺណិតយើងមានកម្រិតមានដាច់
ជាប់ដាច់ជាប់អញ្ចឹងវាពិបាកនេះដូច្នេះខ្ញុំនឹងឆ្លើយជូនសំណួរដែលមាននៅរសៀលនេះបាទឬក៏ពេលសម្រាប់នេះខ្ញុំនឹងសូមអរគុណច្រើនលោកមុកមនីប្រធានយុគឋានផែនការស្ថិតិនៃក្រសួងកសិកម្មដោយសារតែពេលវេលាយើងបានចូលមកដល់នាទីសម្រាប់ហើយប៉ុន្តែដោយសារតែក្នុងនេះយើងមានសំណួរច្រើនហើយដោយលោកវគ្គមិនបានជម្រាបជូនមិញអញ្ចឹងគ្រប់សំណួរដែលលោកស្រីបានសួរនៅក្នុង chat box យើងនឹងរៀបចំឆ្លើយនៅពេលរសៀលនេះប៉ុន្តែមុននឹងដល់ពេលសម្រាប់15នាទីនេះខ្ញុំបាទសូមគោរពអនុញ្ញាតអញ្ជើញគណៈអធិបតីលោកវគ្គមិនលោកស្រីអ្នកចូលរួមមេត្តាបើកកាមេរ៉ាហើយយើងនឹងថតរូបជុំគ្នាតាមប្រព័ន្ធអនឡាញបាទសូមសហការីយើងមេត្តារៀបចំសម្រួលហើយនឹងថតរូបដោយសារអ្នកចូលរួមមានគ្នាច្រើនរហូតដល់ទៅជាង200អញ្ចឹងយើងនឹង screen shot នីមួយៗអញ្ចឹងអស់លោកស្រីសូមកុំអាលបញ្ញាប់ចាក់ចេញសម្រាប់យើងនឹងថតឲ្យបានគ្រប់គ្នាហើយចាំយើងអាចសម្រាប់15នាទីហើយនឹងយើងចូលទៅប្រធានបទថ្មីទៀតបាទសូមអរគុណសូមលោកស្រីរៀបចំសម្រួលbackground ផ្ទៃខាងក្រោយក៏ដូចជារៀបចំឲ្យបានសមរម្យយើងនឹងថតហើយក៏ក្នុង chat box ហ្នឹងក៏មានលោកស្រីបានសនំពរសូមជាឯកសារបទបង្ហាញរបស់លោកវគ្គមិនទាំងមកពីកម្ពុជាក៏ដូចជាថៃនិងប្រទេសជប៉ុនផងដែរក្រុមការងារយើងសហការីយើងនឹងបកគលជូននៅពេលដែលចប់កម្មវិធីនៅពេលល្ងាចអញ្ចឹងអស់លោកស្រីមិនបាច់បារម្ភទេយើងនឹងបកគលជូនអត់អីទេដោយសារយើងបានសូមការអនុញ្ញាតពីលោកវគ្គមិនរួចទៅហើយបាទសូមអរគុណមួយវិញទៀតជ្រើសក្នុងឱកាសនេះដែលយើងកំពុងតែរៀបចំដោយសារគ្នាយើងច្រើនដូចខ្ញុំបានជម្រាបជូនមិញអញ្ចឹងយើងនឹងរៀបចំមើល screen មើលផ្ទៃខាងក្រោយឲ្យបានស្អាតសមរម្យហើយអស់លោកស្រីដែលមិនទាន់សិតសោះឲ្យរៀបចំឲ្យបានស្អាតអត់អីទេហើយមួយវិញទៀតតកតងនឹងសំណួរតកតងនឹងសំណួរឬក៏អនុសាសន៍ផ្សេងៗដែលលោកស្រីបានឆាតនៅក្នុង Telegram ក៏ដូចជាឆាតនៅក្នុង Zoom យើងនឹងរៀបចំនឹងចងក្រងទុកហើយនឹងយើងឆ្លើយជូនបកគលជូនទៅវគ្គមិនមួយឆ្លើយទៅតាមជំនាញរបស់គាត់ដូច្នេះលោកស្រីនៅតែមានសំណួរនៅតែអាចសាកសួរបានចឹងដែរបាទយើងចាប់ផ្ដើមថតហើយអញ្ចឹងចាប់ផ្ដើមពី screen ទី1សូមសហការីយើងមេត្តាចាប់ screen រូបថតនៅលើអេក្រង់កុំព្យូទ័រក៏ដូចជា slide ឲ្យបានគ្រប់ទាំងអ្នកចូលរួមទាំងចំនួនជាង200នេះសូមចាប់ឲ្យបានគ្រប់គ្នាបាទសូមអរគុណខ្ញុំបាទឆ្លៀតក្នុងឱកាសនេះក៏សូមអធិស្ឋានផងដែរដោយសារបញ្ហាអ៊ីនធឺណិតនឹងវារៀងរអាក់រអួលក្រុមការងារយើងបានរៀបតម្លើងអ៊ីនធឺណិតហើយប៉ុន្តែដោយសារតែវគ្គមិនផ្សេងគាត់នៅទីតាំងផ្សេងខ្លះគាត់ទៅពេញបេសកកម្មតាមខេត្តខ្លះនៅក្រសួងអញ្ចឹងកម្រិតនៃល្បឿននៃអ៊ីនធឺណិតធ្វើឲ្យមានបញ្ហាអញ្ចឹងទោះបីជាខាងយើង organizer រៀបចំអ៊ីនធឺណិតលឿនយ៉ាងណាក៏ដោយតែបើសិនជាលោកស្រីជាវគ្គមិនគាត់នៅតំបន់គាត់ពុំសូវមានសេវាអ៊ីនធឺណិតក៏យើងមិនអាចនឹងគ្រប់គ្រងបានដែរអញ្ចឹងបញ្ហានេះខ្ញុំគិតថាធ្វើឲ្យអ្នកចូលរួមគាត់ស្ដាប់ដាច់សាច់រឿងហើយអត់សូវបានចាប់នៅប្រធានបទមួយគឺថាចាប់មិនបានគ្រប់គ្រាន់ផងដែរប៉ុន្តែទោះបីយ៉ាងណាក៏ដោយលោកស្រីអាចឆាតជាសំណួរនៅក្នុង chat ឬក៏ក្នុង Telegram របស់យើងក្រុមរបស់យើងផងដែរបាទសូមអរគុណ
សូមស្វាគមន៍មកកាន់កម្មវិធីនៅវគ្គទី2នៅក្នុងវគ្គទី2នេះខ្ញុំបាទសូមរកជម្រាបជូនអាដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាភ្ញៀវជាតិអន្តរជាតិទាំងអស់ឲ្យបានជ្រាបថានៅក្នុងវគ្គទី2យើងមានវគ្គមិនចំនួន2រូបដែលនឹងត្រូវធ្វើបទបង្ហាញហើយក្នុងឱកាសនេះខ្ញុំបាទសូមគោរពជម្រាបជូនផងដែរថាចំពោះបញ្ហាអ៊ីនធឺណិតខ្ញុំគិតថាដូចជាប្រហែលជាមិនមានបញ្ហាទេដោយសារវគ្គមិនទាំងពីររូបគឺយើងអញ្ជើញគាត់មកធ្វើផ្ទាល់នៅក្នុងទីស្តីការក្រសួងពាណិជ្ជកម្មតែម្ដងហើយខ្ញុំបាទសូមគោរពជម្រាបជូនផងដែរថាចំពោះលោកស្រីដែលពុំបានពុំទាន់ដល់ពេលវេលាដែលត្រូវធ្វើបទបង្ហាញឬក៏ពុំទាន់ដល់ពេលដែលត្រូវនិយាយសូមមេត្តាអានមូតជៀសវាងកុំឲ្យមានសម្លេងកង់ទៅដល់អ្នកចូលរួមហើយនៅពេលដែលយើងចាប់ផ្ដើមនិយាយចាំយើងចុចបើកសម្លេងបាទសូមអរគុណដូច្នេះកម្មវិធីចូលដល់វគ្គទី2នេះខ្ញុំបាទសូមគោរពជម្រាបជូនប្រធានបទថាការផ្លាស់ប្ដូរខ្សែចង្វាក់តម្លៃកសិពាណិជ្ជកម្មក្នុងបរិបទ COVID-19 តើមានអ្វីបន្ទាប់នៅក្នុងឱកាសនេះយើងមានវគ្គមិនចំនួន2រូបទី1គឺលោក Kazuhiro Okuda អ្នកគ្រប់គ្រងផ្នែកកសិពាណិជ្ជកម្ម S.E.A.T ដែលលោកនឹងធ្វើបទបង្ហាញស្ដីពីការផ្លាស់ប្ដូរខ្សែចង្វាក់តម្លៃកសិពាណិជ្ជកម្មក្នុងបរិបទ COVID-19 តើមានអ្វីបន្ទាប់វគ្គមិនទី2គឺលោក Phori Sinwadi VM អ្នកចាត់ការរងទូទៅកាល័យអភិវឌ្ឍយុទ្ធសាស្ត្រនិងទីផ្សារក្រុមហ៊ុន CP Cambodia Co Ltd ដែលលោកនឹងធ្វើបទបង្ហាញទៅលើប្រធានបទដដែលប៉ុន្តែរបៀបរបបនិងយុទ្ធសាស្ត្រក៏ដូចជាវិធីសាស្ត្រក្នុងការធ្វើបទបង្ហាញនិងបទពិសោធន៍ផ្សេងពីគ្នាដូច្នេះដើម្បីកុំឲ្យខាត់ពេលវេលាយូរខ្ញុំបាទសូមគោរពអញ្ជើញលោក Kazuhiro Okuda អ្នកគ្រប់គ្រងផ្នែកកសិពាណិជ្ជកម្ម S.E.A.T Farm Agricultural Production Development Business ធ្វើបទបង្ហាញលើប្រធានបទស្ដីពីការផ្លាស់ប្ដូរខ្សែចង្វាក់តម្លៃកសិពាណិជ្ជកម្មក្នុងបរិបទ COVID-19 តើមានអ្វីបន្ទាប់សូមគោរពអញ្ជើញOkay. Okay. Can I start it? Okay. ជំរាបសួរខ្ញុំឈ្មោះកាហ្សឺមួយពីក្រុមហ៊ុន S.E.A.T Inc. សូមអរគុណ So today I would like to introduce our activity related to this title. Okay, so my name is Kazuhiro Okuda from the S.E.A.T Inc. I'm in charge of Agribusiness department. So firstly, I would like to express my gratitude for giving this great opportunity to the organizer and also audience as well. Okay, so let me start from now on. So next one. So today we would like to show our presentation according to this agenda. So we start from introduction, myself, and also the company. Then after that, I will explain about agribusiness, our agribusiness. Yes. So could you go to the next one? Okay. Thank you. So let me explain myself first. So my name is Kazuhiro Okuda. I'm from S.E.A.T Inc., then in charge of agribusiness. So this is my personal introduction. So after I graduated in Nagoya University, 2013, but the first time I came to Cambodia is back to 2011, actually, 10 years ago.
At that time, I was a university student and cooperate with Royal University of Agriculture. So since that time, I'm really interested in Cambodia, especially agribusiness. So, but honestly, I didn't have any skill at the time. So after experience several industry like food value chain, and I came here 2 years ago, slightly before the COVID outbreak, I can say. So today I'm really honored to be here. So nothing more present than we can do agribusiness in here. Thank you. So could you go to the company? Yes. So let me explain our company, the S.E.A.T.S Inc. The CEO, he is the CEO, Kosuke Minishima. And our company is founded in 2013. Nowadays, we doing the business, especially agribusiness and food import and distribution. And recently, we started digital marketing as well. And now we have more than 50 employees, and mostly from the Khmer member. Yes. So this is our timeline, our company's timeline. So after we founded 2013, we started from food distribution. Yes. Then we started the import of fresh fish and vegetable from Japan to Cambodia. At the time, we had direct flight from Narita. Yes. Then after that, we purchased the land in Kampot. Then started the in-house farming, Kampot pepper that I explained later. Yes. Then in 2018, we increased the air front 3 times per week, then established the same-day import scheme from Japan as per fresh fish. In 2019, we started the harvest of Kampot pepper 2 years ago. Yes. Then after that, we became the member of KPPA, Kampot Pepper Promotion Association, then acquired certification. Yes. Then from this year, we will start the export of Kampot pepper and the sales in Japan as well. This is our current status. Yes. Okay. Thank you. Okay, let me explain briefly about our agribusiness. Yes, we have this kind of activity like produce and procure added value Cambodian product. We grow by ourselves and also cooperate with the farmers as well. Yes. I will explain later, but roughly we're doing the Kampot pepper and also domestic lettuce production and sales in Cambodia as well. Yes. And also, that I mentioned, we also are doing food import and wholesale business in Cambodia. So we import some ingredients from Japan or neighboring countries. Yes. Then sometimes we use air front, or sometimes we use the different container or something. Then we provide some ingredients in Cambodia. Especially our popular item is kind of niching, we can say. Yes. Then before COVID, we had also the events in the AEON or other like supermarkets, like our client. But nowadays a bit difficult. But basically, we would like to promote valuable item even from Japan to this country. Yes. This is our another activity. Yes. And our company has philosophy like from Cambodia to the world with us. This is the word from us. Then it means creating the people and the things and the idea from Cambodia to compete in the world. Yes. In order to achieve this philosophy, simply put, we have the 3 kind of steps. One is import to Cambodia, and the second is producing and distributing within Cambodia. And the third one is exporting outside Cambodia. From Cambodia, we try to export some valuable product and the service. This is our purpose as well. So in order to do this, we also cooperate with the Khmer member, and like I show in the slide, we have kind of kickoff meeting to share all activity in the company.
Yes. Then today we would like to introduce our agribusiness. So we have this kind of brand. Yes. The one is S.E.A.T.S farm. We started compost pepper from the 2017. Then also we have the kind of brand, own brand, Japan Farm Products. So we sell kind of lettuce or other vegetable in Cambodia. Yes. Then we have our own farm in Cambodia. The one is compost. We mainly doing the compost pepper line out and also vegetable production. And also the other one is we have the farm in Komponspur. There we doing the vegetable production and also cooperate with contracted farmers as well. Then from this area, we try to gather the kind of valuable item. Then we process and also the sales in Phnom Penh as well. Yes. So simply, we can divide it into two, our activity. One is domestic production and sales in Cambodia. And the other one is sales in overseas. Yes. Let me explain about this point. So one is domestic production and sales in Cambodia. We doing agriculture and production and procurement until we deliver to our client. Yes. Yes. This is some example. We doing agriculture in our farm, and also we cooperate with the farmers as well. We try to the strengths, potential, and the strong point in Cambodia, so that we can provide the value to client. Yes. Then now we are cultivating the several kind of vegetable in our farm. Yes. The popular one is, we can say, the lettuce or overleaf. This is from Japan. Yes, and also other kind. As you may know, Cambodia has a kind of hot climate, so we sometimes face some difficulties, especially like production, because some vegetable is suitable for a bit more the cooler climate and also environment. But fortunately, we closely cooperate with farmers and procure the kind of lettuce. But still we have some issue. So this point we will improve, continuously improve. Yes. And also after we process, produce the item, we also process and package by ourselves under our own brand. Yes. Like showing the picture. We also have the processing facility and also member. Then we prepare the final item in order to provide to our client like this. Yes. Okay. Yes. Then after we process, we also doing the delivery on a daily basis to the client, such as the Eon or Lucky Super or Cheap One, the mostly modern supermarket, we can say. And also not only these client, but also we provide some items to kind of restaurant and also hotel as well, because we doing agriculture for the Japanese item as well. Yes. Then some Japanese restaurant or sushi restaurant also order to us about some vegetable. Yes. Then related to the COVID situation, fortunately, this shows demand and the sales like fluctuate. Then we had it's kind of really tough situation, 2020, like April or May. Then after that, the situation is going to be a bit better. So we can say Cambodia, we can like survive even during this kind of really tough situation. But this year also we had some like lockdown as well. So for differently, we also had some difficulties like transportation or
like less member, something. But fortunately, we doing well, we can say, yes, because we are doing agriculture and also provide some the vegetable to the people, especially the people who care the health, like this. So this kind of demand is much increasing, yes. So second one is sales activity for the overseas, yes. As I mentioned a little bit, we also doing compote pepper, yes. Then let me explain about basic things and also like our challenge, our activity, yes. Yes. Yeah. Okay. Could you go next slide? Okay. So okay. Yes. Let me explain about the compote paper briefly. So compote paper is one of the valuable item, agri product. Then this is grown in the part of the compote and the cap. Yes. Then we follow. This shows a KPPA. This is a Compote Paper Promotion Association. This organization is set for promote and defend about compote paper industry. Then we also cooperate with them. Yes. Then for this point, Compote Paper Promotion Association, they provide the strict guideline. So we also follow this guideline. Then we use Khmer species and also organic, traditional organic farming. Yes. Okay. This slide shows the price fluctuation. So, but this is kind of tendency. Yes. So generally, paper has kind of price fluctuation, then sometimes going up, then sometimes going down. Yes, but this is a tendency for the commodity of the paper. So in order to not really affect from the price fluctuation, now we are trying to establish our own sales channel and also like our own brand as well. Yes. So as I explained a little bit, we started compote pepper since 2017, then started harvest from the 2019. Then from this year, we will start to prepare the actual item to be exported to Japan. Yes. So let me explain about the seeds farm in compote with movie. So could you go to, yes, this one? Yeah, could you go to the short movie? Yes, thank you. So I will. Thank you so much. So that was our movie, which we took this year in order to promote our farm and also introduction. Yes. So let me go back to the slide. Yes. This shows our member, the CEO, Kosuke Mineshima, and also me, and also me Malai. The Malai is a production manager in compote. He is mostly staying in the farm and also take care the compote pepper, our pepper,
Yes. Then organize almost everything. Then we also closely cooperate with the farmers, and also the Malay sometimes come to Phnom Penh is in order to catch up current situation and also improve, and also show some activity in Japan as well. Yes. So we're doing from the farming to the selling. Yes. Thank you. So this is an example of our production. It's like I mentioned, we follow the guideline from the Compost Paper Promotion Association. Then that's why we doing it's kind of traditional organic farming. So we don't use pesticide and also chemical fertilizer as well. But for this point, really like sometimes we have some difficulties like from the insect or something like the water as well. But in order to increase the production amount and also like make it better, we also take care with this kind of technology with the like traditional one. Yes. And also we harvest by hand and also process primary processing in farm. This. Then boiling and drying. This is kind of processing in the farm. Yes. And also one of the purpose of doing our business is to cooperate with the farmer. And also we hope to contribute to the society and the community by developing our business. And also we doing selecting because we try to create something variable. So processing and also selecting the process is really important. So in order to like put the value, so we also really tried many times about establish some flow to ensure the like quality. Yes. Then after that, we do the vacuum packaging by ourselves like this. Then now we are trying to finalize our outside packaging is to be exported to Japan. But at this moment, we already export some amount. We already exported to Japan. Then we will start sales activities soon as well. Yes. Then this shows our sales channel because sometimes we have to do from the farming to the end of the value chain. It means the sales to client and the customer as well. So we believe this part is really necessary for promote our paper and also product in here. Yes. Then we've studied owned e-commerce. Yes. This is kind of direct to consumer. So we also farmer, but also at the same time we also like sales to the client. Then we started to Japan first. But in the near future, we would like to expand our business, not only Japan, but also neighboring country or even the Europe or something. Yes, this is what we are going to do. And one more thing, we already prepare some part for this e-commerce in another channel. So this shows one of the biggest e-commerce platform called Makake. So we will launch this one also hopefully from next month. Yes. And also belong to like e-commerce. We also created some other SNS too, like Line. Then customer and the client can see the message or information from us in line. Then they can easily buy our paper as well. Yes. And also in order to show our activity or even show some recipe for eating something with compost paper, we started to create some like a movie to show recipe, the cooking. Yes. I think this kind of information sharing is also necessary because we are here in Cambodia, but the client or customer is outside of Cambodia. So it means they don't really know well about what exactly going to do in Cambodia. So through this kind of channel, we would like to show and we would like to promote
our activity as well, not only the product. Yes, this is a meaning of we doing these tools. Yes. So next one, okay. So back to the topic, today's topic, because today's topic is agribusiness value chain transformation in the context of COVID-19. What's next? So we can say the really important thing is we address the issue like VUCA. Nowadays, we sometimes hear this word like volatility and uncertainty and complexity and ambiguity. And in order to address this really difficult situation, so we believe some like tips is really important, like in show here. Yes, then utilize several options according to the actual situation. So we can say the be flexible. This concept is really important, especially nowadays, because even the after and during COVID situation, we cannot really focus exactly about what's happened in the next. For example, like this one. Okay. For example, next month or next year or next few. Okay. Next few years. Yes. So but fortunately, in order to address this issue, we have several kind of like products or the procurement channel and also logistics or sales channel as well. Yes, this is it's kind of really important to us. Yes. Then at the same time, we also strengthen about the value and provide to the customer with suitable channel. Yes, like I mentioned previous slide, really like showing our activity or product is really important. We think. Yes, this kind of tips are really important in this context. We can say yes. Yes. So back then, back to our philosophy, from Cambodia to the world with us, then creating people, these things and ideas from Cambodia to compete in the world. Yes, this is our farm member in the Kampot farm. We would like to develop more. Yes. And this shows our future development, just example. So as I explained a little bit, we doing some activity, but not only current activity, we would like to really develop our activity and also develop agribusiness in Cambodia. Yes, to show overseas as well. Yes. So also we are really looking for the future stakeholders. Yes. So really thank you for listening. And all the time, I really welcome any inquiries. So thank you so much. Okunchram. VM អ្នកចាត់ការរងទូទៅកាល័យអភិវឌ្ឍយុទ្ធសាស្ត្រនិងទីផ្សារក្រុមហ៊ុន CP Cambodia ធ្វើបទបង្ហាញទៅលើប្រធានបទការផ្លាស់ប្ដូរខ្សែចង្វាក់តម្លៃកសិពាណិជ្ជកម្មក្នុងបរិបទ COVID-19 តើមានអ្វីបន្ទាប់សូមគោរពអញ្ជើញឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំបាទសូមគោរពជម្រាបជូនឯកឧត្តមលោកជំទាវលោកអង្គញាលោកស្រីផងដែរថាក្រោយពីការធ្វើបទបង្ហាញរបស់វាគ្មិនទាំងពីររូបដែលលោកបានអញ្ជើញមកពីប្រទេសជប៉ុនហើយនិងថៃហើយយើងបានគ្រប់អញ្ជើញគាត់មកទីស្តីការក្រសួងពាណិជ្ជកម្មផ្ទាល់អញ្ចឹងខ្ញុំគិតថាបញ្ហារអាក់រអួលជាបញ្ហាបច្ចេកទេសក្នុងការធ្វើបទបង្ហាញដូចជាមិនចោទជាបញ្ហានោះទេទន្ទឹមនេះដែរខ្ញុំបាទសូមគោរពជម្រាបជូនផងដែរថាប្រសិនបើអស់លោកស្រីមានសំណួរសូមមេត្តាត្រៀមជាសំណួរទម្លាក់នៅក្នុង chat box ឬក៏ក្រុម Telegram សហការីយើងនឹងរៀបចំលើកជាសំណួរដែលតាក់ទងដែលជាប់ពាក់ព័ន្ធនឹងប្រធានបទនិងសួរនៅក្រោយពេលដែលលោកវិក្កាមបានធ្វើបទបង្ហាញចប់ដូច្នេះដោយសារយើងបានរៀបចំជូនហើយអញ្ចឹងខ្ញុំបាទសូមគោរពគោលឱកាសនេះជូនទៅលោកវិក្កាមដូចទៅសូមគោរពអញ្ជើញ
Dear Excellencies, so-called General Director of Trade Promotion, Mr. Us Salvin, Director of Department of Market Development, guests, ladies and gentlemen, it is my honor to be here. My name is Dr. Purit Sinwat. I am the veterinarian. I am the Deputy General Manager of the Strategic Development and Marketing from CP Cambodia. And another role is I am the Vice President of Thai Business Council in Cambodia. Today is my great pleasure to deliver the presentation about agribusiness transformation from now to future. So today's agenda, I will discuss with you for the 4 topics. The first one is we will discuss about the COVID-19 and global impact on the agribusiness. And the next one is the transformational concept, because we will know that, okay, what the COVID and the global impact come to our business, and we will try to design the solution. Then I will show you an example of 5 trends for future. And the last one is the first thing first, that after this, what we have to do next. For the COVID-19 and the global impact on agribusiness, as we know that COVID changed our life, our daily life, we concerns the health rather than before. So we have to wear the mask, talk to each other, keep our distancing, and we are in the criteria that, okay, to protect ourselves. And of course that we never work from home before. We never think that we have to go, we can work. Everything's as usual as we work in office, but we work in home. We use the technologies that we never used before. Try to use to teleconference, buy things, buy the groceries, shopping online, and everything as usual for 1 year. And I think we are in the new normal that we are going to live with this situation. So since our life changed, so the production and the agribusiness have to change to support our life being. So let's say that how can we transform our agribusiness, like the agriculture, or even the livestock, about the transportations, whatever, and about the food and the processing. These have to be changed to support our living. As we see the supply chain, I can divide into 4 parts. The first one is about the agriculture, the business involved about the raw materials, the animals, feed. And the second one is about the livestock. Okay, the livestock that we have to raise the pig, the poultry, and the aquaculture. And the third one is about the food processing, that we can produce the meat and the processing food. And the contact point is the retail and outlet, that consumer can access our food in the shop or in the HoReCa, hotel, restaurant, and canteen. This is the chain that involved to the consumer. But now the consumer changed because the COVID impact. So they think that, okay, how can we survive in the COVID situation? So this is the question that the agribusiness have to ask, that how can we change to support the consumer? And right now there are many questions in their head that, okay, is the food is safe for them? And for example, does the food support their health? Because we are living with the disease, and can they access to the food and affordable? Because right now sometimes you have to quarantine in your homes or in the lockdown situation, you cannot access the food, and some of the food is quite expensive. Can they afford it? And how can we trust the food? That sometimes they think that, okay, if we eat the food,
is it good for us? How can we track them? What is made of? And the last one, this is quite a impact right now. Is it good for the environment? Because we know that all of the disease come from the nature, come from the environment, and sometimes we made the pollutions to them, and then they break out and get the disease. So this is the question that they keep in mind. However, I would like to expand your scope in order to transform perfectly. Let's talk about the world population. You may see the growth that right now we have around 8 billion people in the world. But in 2050, there will be 9.7 billion, that is plus 1.7 billion, the people in the world. However, the area of the food production is limited. So that means the demand and the consumption will increase while the production area is limited. And as you can see, the Asia is the top one of the global meat production until now. So that means the capacities, the knowledge, and everything, they are living in Asia. And you may heard the news that many people think that the agribusiness, agriculture, or the livestock, this business can produce the cause of the pollution, build a lot of greenhouse gas. So they think that if we can raise meat, they can protect the world and save the environment. And of course, there are many, there will be many the thought that, okay, how do they change the way of living without with the food? So they come up with the Sustainable Development Goal that there are 17 criteria to save the environment and about the humanity. So these factors become involved into the agribusiness. And this you should take for the owner of the business owner, you have to take into an account and consider how to transform the business to solve not just only for the COVID, but okay in the world in the future. So let's summarize what is the impact that live on. Right now, the people concerned about the health and their safety. And the consumer behavior is changed already. Now we are in the new normal. We use the technologies, we use the everything that we never used before. In the next 30 years, the global demand will increase. And the technology transformation, they will increase of the use of the technologies rapidly. And the concerns about the societies and the environment. This is the key things that drive the transformation. As you can see, the economy, in 2020, the GDP around 25 billion US dollar. However, this year it will be come up again and growth around 2 or 3%. However, if we break down into the Cambodian economy, the agriculture just only 23% of the GDP, total GDP, and it's quite steady rather than the industry and the service, which is a little bit increased 10. This is quite interesting that because in Cambodia, now the land is quite very beautiful, and we have the land that can support the agribusiness a lot. Let's see the population. Right now, Cambodians have 16.72 million. And the meat consumption, the pig and chicken is around 10 kilograms, fish around 50, eggs 85. And the main populations, 50% of the population is in the range of 16 and 45. So this is the key target that drives the business. But this group, they move into the industry sectors and the service sector. So the question is, why
how the agribusiness gain these gain these people to drive the business in the future. So let's come back to the questions. How can we transform the agribusiness to solve the global issues? So now I come up with the 8 concepts of the transformation. So we know that what we have to consider as the consumer view. So now let's talk about the design, the solution. What the solution that would be made. So when you made the concept, or when you made the products or the services, please think about 8 concepts. First, is it safety and hygiene or not? Because now we concern about our health. The second one, is it rich, nutrition, and tasty? It's quite challenging because sometimes we know some food is quite good, but it's not delicious, so we don't want to eat. So this is quite challenging for the business that how can make it nutritious and delicious. And we have to think about the alternative food. If we cannot eat this food, what the option that's available for us to eat? The next one, the production efficiencies. As you know that not just only the qualities, but you have to make it to meet the demand and in the quantities, because in the future, the demands will increase. And try to use the digital and technologies in your business as much as you can, because it's help for your business. And you have to make your product and services more convenient and affordable. The next one is about the traceability, because the traceability will show your transparencies of your food production, and it will build trust to the people. The more transparencies, the more trust you gain from the people. And the last one, you have to consider about the sustainable development, that you concern about the societies, the impact to the environment. So this have to be the product and services have to be environmental friendliness. So the next one, I will show you the 5 trends for future. This will be an example that what the others are doing right now, and some of them already exist. So for the presentation after this, I have to apologize for the mistakes that I would mention to some company that in this slide, but I would like to show you an example of the technologies and the activities that already exist. So the first one, about the digital and vertical farming. So what did the digital mean is, from the traditional, we use the labor force, but digital, we will use the technologies to work for us. So in the next to transform, you have to transform from the traditional to the digital way. Use the Internet of Things technology to observe. For example, you can use the technologies to detect the temperatures, humidities, or use the drone to observations. Instead of you hire the people to walk around the fields, you use the technologies, the robot to take the harvest, use the alternative energies like the solar cells or whatever. Please use the technologies from the traditional to the digital one. And the thing is, you have to turn from the horizontal to the vertical way. Right now that we know that the land is limited. The way that we use the land have to change into the vertically. You have to build like the tower or something. And this will increase your production per area. So this concept, you have to think about how to transform from the lands into the towers. For example, I will use an example of the company is called Panasonic. As you know, they are in the industry of the technologies, but now they move into the agriculture part.
As you know that now the Panasonics, they have the agribusiness to plant the vegetable by the building the light. What they do is they are the technologies companies to build the light. You may know that. Now they create the light that have the specific lens to grow the vegetable, maximize and to maximize growth the vegetable in the laboratories. So in the area, some areas, they build the light of the to grow the vegetable in the house like this, in vertically also. Here is the farm, the agriculture farm of the Panasonic in Singapore. Now they can build 3.6 tons in the area of around 2,000 square foot for the farming by using the LED from their companies. The next trend is about the plant-based meat. What the plant-based meat is, we use all the plant to convert into the meat, and this trend is come with for some people they think that okay, it will be the trend that's healthy, support their health also, and save the environment. However, we don't eat just only the beans or the plant from the vegetable like this, but it will be the meat like this. It looks like the real meat, and they sell in the supermarket already. For example, this is the product called the Meat Zero. This is made from plant, and it's made of the variety of the products, like the hamburgers, nuggets, or even the bolognese or whatever kind of the product that you eat meat. So this is the hamburger that's made from plant-based meat. Or even the meat that you can see that this one is like the pork belly. You see, this is made from plant, not just only the meat. So this is very interesting that you can eat the plant look like this. And of course, this already sells in Thailand already. This is product from Thailand. Or even we can cooperate with the brand shops like the KFC. Right now, the nugget, you can choose the plant-based meat also. This advertising is in last month, so it's already sold in Thailand for the nugget plant-based meat. The third trend, we are looking for the alternative proteins. We are talking about the insect protein. And as you know, there are many species of the insects, around 2,000 eatable species, and most of the insects, actually, you can have a good nutrition, like the low fat, the high fiber, and excellent minerals. And normally in Cambodia, also you can see these cells on the street. However, how can we develop this product? This is an alternative source of the proteins. Okay, and in order to raise the insect, if you grow the cow for 1 kilogram mass gain, it can produce the greenhouse gas for around 3,000 grams. The pigs around 1,000 grams. But you grow the insects 1 kilogram, it produces the greenhouse gas just only 2 grams of carbon dioxide. And if you want to eat 1 kilogram of the protein, you have to use a lot of water, a lot of feed, a lot of areas for the cow, for the pig, but less in the insect. So this will be the trend that they think that, okay, if we choose an alternative protein, so we can save the energies, save the environment together. And here is the product that you can develop it, okay, into the packaging, and also even in the insect protein snacks, and even the burger. Right now here is the insect burger that they sell in the America.
The next one, I think everyone like a steak, like to eat steak, but someone may feel guilty that, oh, if I eat the steak, I am supporting the animal killing. But I have a good news that you can eat the steak without feeling guilty that you support the slaughter the animal, because this animal, because this meat is grown from the laboratories. We call the lab growth meat. What the thing is, we made it, the meat in the laboratories. We take the cells from the part that you want to eat and then grow it in the lab. So that means the synthesized meat can grow the stem cell in the original taste, and it's safe for the environment, reduce the pollution, reduce the energies, and reduce the production time. For example, if you want to eat some meat for dinner, you have to raise the pig for 6 months to eat the pork meat. You have to raise the 6 weeks for the chicken to eat the chicken meat. But in the lab meat, you just made it in 6 days to eat your main dish. So will be the trend. However, this is quite expensive for these technologies. You have to put a lot of the technologies and knowledge to build this business. However, this is the trend for the lab growth meat. This is for the beef. This is for the chicken meat that's already sold. And in Australia, in Israel, there is a restaurant sell the lab goat meat already. Here is the news that the dinners enjoy world first restaurant meals made from lab growth meat, or Israel taste for the future with lab growth meat for the chicken. This is already have the restaurant to sell the lab meat. Okay, for the last trend, I would like to give the credit to the Barilla that this is quite very interesting for me in my personal, and I think it will change the world. So I would show you the video for this company. Okay, thank you very much. So I am talking about the 3D food printing. So you have no need to go out to buy the things. Now you can print your food in your home. You just choose what you want and then click print in your home. You can make the pasta, whatever style in your home. So they cut off everything of the productions. You can make whatever you want in your home. And right now, I think the technologies, because these advertisings launched since 2016, 5 years ago. And now the technologies can print some of the protein resource also. All right. Okay, here is the 5th trend. So let's come back to the last slide. Okay, last topic. First thing first, that what we have to do after this.
So I would like to leave some ideas for the business owner on how to transform. First, you have to set up the goal. You need to have the clear goal of your business, how to transform, how to solve the problems of your consumers. The second one, you have to build the strategies into action. Many companies build a lot of strategies but cannot turn into an action. So you cannot get the result. So please make the strategy that can turn into the actions. The third one, please prepare your technologies about the technology readiness. The fourth, you have to update, reskill, upskill for your knowledge and the skill development because your business is driven by the people and they are the goal of your key resource of your business. And the last one, please consider about the sustainable development, social and the environmental impact. This is what I prepared for you. I hope you will get some ideas of how to transform your agribusiness in the future. All right. So thank you very much. Any questions, please discuss after this. Thank you. ខ្ញុំបាទសូមអរគុណចំពោះលោកវិក្កាមដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយព្រមទាំងបានលើកយកនៃការប្រៀបធៀបទាក់ទងនឹងការធ្វើកសិកម្មបែបបុរាណក៏ដូចជាការធ្វើកសិកម្មបែប digital ដើម្បីចែកម្លែកដល់សិក្ខាកាមដែលបានចូលរួមនៅក្នុងឱកាសពេលនេះផងដែរខ្ញុំបាទសូមជូនពរលោកវិក្កាមមានសុខភាពល្អសុភមង្គលនិងវឌ្ឍនភាពមកដល់ពេលនេះដល់ពេលវេលាដែលលោកស្រីអាយដាមលោកជំទាវលោកស្រីនិងសិក្ខាកាមទាំងអស់ដែលមានសំណួរសូមមេត្តាលើកដៃឡើងលើកដៃតាមរយៈ chat box ឬក៏អាចសាកសួរដោយផ្ទាល់ឬក៏បោះជាសំណួរនៅក្នុង chat box ក្រុមការងារយើងនឹងដកស្រង់សំណួរដែលជូនទៅវិក្កាមហើយខ្ញុំបាទសូមគោរពជម្រាបជូនផងដែរថាចំពោះលោកស្រីដែលពុំទាន់មានសំណួរឬមតិយោបល់សូមមេត្តាអានមូតដើម្បីកុំឲ្យឡងសម្លេងប៉ះពាល់ដល់អ្នកនៅក្បែរឬក៏ប៉ះពាល់ដល់កម្មវិធីដូច្នេះបើសិនបើលោកស្រីមានសំណួរសូមមេត្តាលើកដៃហើយចាប់ជាសំណួរហើយសូមប្រាប់ឈ្មោះនិងអង្គភាពរបស់ខ្លួនផងដែរបាទសូមអរគុណហើយខ្ញុំបាទសូមបញ្ជាក់ផងដែរថាកម្មវិធីនេះយើងរៀបចំឡើងយើងមាន3ភាសាគឺមានភាសាខ្មែរភាសាអង់គ្លេសនិងភាសាជប៉ុនបើសិនបើលោកស្រីចង់ស្ដាប់នៅភាសាណាមួយលោកស្រីអាចចុចរូបសញ្ញាផែនដីនៅខាងក្រោមដែលជ្រើសរើសយកភាសាណាមួយលោកស្រីអាចស្ដាប់បានទៅតាមដែលលោកស្រីបានចង់ស្ដាប់ជំរាបសួរជំរាបសួរបាទឮទេខ្ញុំនិយាយទេដោយសារមានសំណួរសួរហើយអញ្ចឹងសូមគ្រប់អញ្ជើញបាទសូមគ្រប់អញ្ជើញហេឡូជំរាបសួរបាទឮខ្ញុំនិយាយទេបាទឮច្បាស់សូមអញ្ជើញបងសូមអញ្ជើញជំរាបសួរខ្ញុំឈ្មោះមុំសរឿនពីគ្មានឮខ្ញុំនិយាយទេMom Zarun. I'm a company director in Cambodia. មានសំណួរ2បានន័យថាសំណួរតូចច្រើនដែរពាក់ព័ន្ធទៅនឹងវាគ្មិនទាំងពីរប្រទេសសំណួរទី1ដែលខ្ញុំចង់សួរទៅគឺវាគ្មិនមកពីប្រទេសជប៉ុនដែលលោកនិយាយអំពីកសិផលម្រេចនៅកំពតខ្ញុំចាប់អារម្មណ៍ខ្លាំងហើយក៏ធ្វើឲ្យខ្ញុំនេះមានគេហៅថាការលើកទឹកចិត្តក្នុងការអភិវឌ្ឍវិស័យកសិកម្មដែរ
ក៏ប៉ុន្តែអ្វីដែលខ្ញុំចង់សួរទៅខាងកម្ពុជាដែលលោកផលិតអាមេរិកហ្នឹងគឺតើលោកមានគិតទៅដល់ពង្រីកអាជីវកម្មទៅដល់ខេត្តមួយចំនួនរបស់ប្រទេសកម្ពុជាដូចជាកំពង់ចាមត្បូងឃ្មុំមណ្ឌលគិរីអីដែលផលិតផលិតអាមេរិកហ្នឹងដែរទេពីព្រោះអីនៅទីនោះក៏ជាអាមេរិកដែលមានគុណភាពខ្ពស់ក៏ប៉ុន្តែគ្រាន់តែមិនទាន់មាន certificate បញ្ជាក់ថាគុណភាពខ្ពស់ដូចជាអាមេរិកខេត្តកំពតបើសិនជាអាចខ្ញុំគ្រាន់តែសួរទេពីព្រោះអីអាមេរិកនៅទីនោះក៏ផលិតបានច្រើនដែរហើយក៏អាចមានលទ្ធភាពនាំចេញទៅប្រទេសក្រៅច្រើនព្រោះជប៉ុនគឺជាប្រទេសមួយដែលមានសក្តានុពលខ្ពស់ក្នុងការជួយធ្វើជាគេហៅថា mediation ជាមជ្ឈកណ្ដាលមួយនាំមធ្យោបាយអាមេរិកទៅក្រៅប្រទេសខ្ញុំចង់សួរថាតើគាត់មានការចាប់អារម្មណ៍ទៅខាងដែរទេសំណួរទី2របស់ខ្ញុំគឺពាក់ព័ន្ធទៅខាងវាគ្មិនមកអំពីប្រទេសថៃដែលលោកនិយាយអំពីផលិតផលម្ហូបអាហារលោកបានលើកច្រើនដូចជាការកសាងទំនុកចិត្តគេហៅថា building the trust to the people ពីព្រោះអីការធ្វើឲ្យប្រជាពលរដ្ឋមានជំនឿទៅលើផលិតផលណាមួយគឺត្រូវការពេលវេលាច្រើនណាស់ដើម្បីឲ្យគាត់ជឿថាផលិតផលហ្នឹងពិសាទៅបានធ្វើឲ្យមានសុខភាពល្អឬក៏ជួយទៅដល់ប្រជាពលរដ្ឋហើយតម្លៃសមរម្យក៏ប៉ុន្តែចំពោះខ្ញុំឯកភាពពីព្រោះថាការលើកទឹកចិត្តឲ្យមានជំនឿទៅលើផលិតផលមួយគឺពិបាកណាស់សូម្បីតែក្រុមហ៊ុនខ្ញុំក៏មានការលំបាកក្នុងការឲ្យប្រជាពលរដ្ឋជឿទៅលើការទិញដូរផលិតផលយើងដោយផ្អែកទៅលើគុណភាពពីព្រោះអីគុណភាពហើយនឹងសុវត្ថិភាពចំណីអាហារគឺសំខាន់ណាស់ក៏ប៉ុន្តែចំពោះចំណុចមួយទៀតដែលខ្ញុំចាប់អារម្មណ៍គឺការប្រើប្រាស់មធ្យោបាយ digital ដែលជំរុញឲ្យ traditional ហ្នឹងគឺបញ្ចុះទៅវិញមកន័យថាឲ្យប្រើប្រាស់ digital ច្រើនជាងក្នុងការផលិតនេះក៏ខ្ញុំមើលឃើញថានៅប្រទេសកម្ពុជាយើងប្រើប្រាស់បានតូចទេពីព្រោះវិស័យ digital នៅប្រទេសកម្ពុជាយើងក៏មានការរីកចម្រើនដែរក៏ប៉ុន្តែមិនខ្លាំងដូចជាប្រទេសមួយចំនួនដែលលោកបានលើកឡើងនៅសិង្ហបុរីឬក៏ប្រទេសជប៉ុនដែលក្រុមហ៊ុន Panasonic ដែលលោកដាំដំណាំដោយប្រើជារបៀបវិធីករនេះដែលជួយកាត់បន្ថយផ្ទៃដីច្រើនក៏ប៉ុន្តែខ្ញុំគិតថាប្រទេសកម្ពុជាដូចជាមិនទាន់អាចឈានដល់នឹងទេដោយសារយើងមានដីច្រើនហើយណាមួយទៀតវិស័យបច្ចេកទេសនេះក៏យើងនៅទៀតអញ្ចឹងខ្ញុំចង់ជម្រាបសួរលោកថាតើនៅពេលដែលលោកប្រើប្រាស់នៅបច្ចេកទេស digital ហ្នឹងតើមានការប្រទាំងប្រទើគ្នាជាមួយនឹងការអត់មានការងារធ្វើរបស់ប្រជាពលរដ្ឋដែរទេដោយសារតែយើងជំរុញបច្ចេកទេសទំនើបហើយយើងកាត់បន្ថយអានេះប្រពៃណីនេះតើប្រជាពលរដ្ឋគាត់ដែលខ្វះបច្ចេកទេសអញ្ចឹងហើយទៅធ្វើអញ្ចឹងតើប្រជាពលរដ្ឋគាត់បានអីធ្វើការបន្តទៅទៀតបើសិនជាយើងប្រើបច្ចេកទេសទំនើបបញ្ចូលមកទៅហើយសំណួរចុងក្រោយគឺខ្ញុំចង់សួរថាពាក់ព័ន្ធទៅនឹងការបង្កើតម្ហូបអាហារដោយប្រើបច្ចេកទេសទំនើបនេះដូចជាប្រទេសមួយចំនួននៅអ៊ីស្រាអែលខ្ញុំគិតថានៅស្រុកគាត់ធ្វើបានប៉ុន្តែស្រុកខ្មែរយើងប្រហែលជាធ្វើមិនទាន់បានទេដោយសារតែទីមួយគឺបច្ចេកទេសហើយណាមួយទៀតគឺថ្លៃប្រជាពលរដ្ឋខ្មែរយើងគឺគាត់នៅមានភាពក្រីក្រច្រើនដូច្នេះមិនអាចទៅរួចទេក៏ប៉ុន្តែខ្ញុំចង់សួរថាតើការផលិតសាច់ចេញពីបច្ចេកទេសទំនើបនេះធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋដែលហូបដែរឬទេពីព្រោះអីយើងនិយាយជាទូទៅថាយើងកាត់បន្ថយជាតិគីមីក៏ប៉ុន្តែការផលិតរបៀបនេះតើយើងប្រើប្រាស់ជាតិគីមីដែរឬទេដើម្បីឲ្យដើមឈើឬក៏បន្លែផ្លែផ្កានេះឲ្យคล้ายទៅជាសាច់តើយើងត្រូវការចំណាយជាតិគីមីដើម្បីធ្វើ processing from plant to
នេះតើយើងត្រូវការច្រើនដែរឬទេអាហ្នឹងវាអាចប៉ះពាល់ដល់សុខភាពប្រជាជនដែរឬទេបាទសូមអរគុណអស់សំណួរបាទ What I mean is you can use your labors. However, there will be some part that you have to educate them how to use the technologies together. Otherwise, they will be just do what your orders. But right now you have to understand that okay, now the technologies become a part of our life. So in one day, everyone will use the technologies and learn how to adapt these technologies into their business. Otherwise, in the future, there will be other companies to use the technologies with their employees, and then they will grow their business also. That's what the point. So there will be the trend that we have to prepare our business. That's why we have to transform our business into the digital way. And the second one is about the chemical to produce the what I understand is about the plant-based meat and the lab meat or whatever kind of the food. Actually, as I know, it depends on the technology also of you how to you grow the lab meat or build the plant-based meat. For example, the plant-based meat. This is we use just I can say that just use less chemical. Everyone have to follow the sustainable development goal, and we know that the chemical in the food is quite hazard to our health. So in this part, you have to reskill and upskill and gain the knowledge. And I think in the laboratories and everything right now, they use less chemical for the food production already. So the plant-based meat that I show you, I can say that okay, there is no let's use less chemical for food production. Are you ready? Okay, Dr. Parit. Dr. Parit. Yes. Yes, I asked you one question that I mentioned in the chat already about the side effect of the using vertical to horizontal to vertical farming, and we'll use the light instead of sunlight. How can it affect to our health in the future compared with the sunlight and the light or the vertical farming? For the side effects, to me, I cannot answer clearly. But in my opinion, this is the model that is, if we have the limited resource of the land or the area, what we can transform our business. The way we can do this to make it horizontal, turn into vertical. And of course, the sunlight is affected. Okay, we cannot produce the food in the different layers. So that's why we have to can use the alternative light that to produce the production. This is the concept. And some of them they use like this. However, the effect after you consume the products and whatever. So they try to reduce the risk of the health for your food production, because as I always concern is we have to think that the consumers, they are the keys. They are the key questions that we have to find some values and some answers to support their living. Hello, Dr. Puris. Yes. Yes. Good afternoon, everyone, and Dr. Puris. Yes, my name is John Sovan. I'm from the Bayon cereal, and yes, we are supply the low GI rice. We are focused on the healthy care, and yes, I'm very interested about your presentation, and
and I haven't seen. I would like to ask one question that I haven't seen you saw about nutrition content on your chicken, because CP supply chicken around Cambodia and many years in Cambodia and around the world. CP is the famous company, and Yes. I haven't shown it. Why don't you show to the public about the nutrition content of the chicken? Because it is very more important, because I know that the chicken contains some the vitamin such as the magnesium and potassium. So you should show to the public. Why don't you show it to us? Because many people in Cambodia got anemia, because anemia is related to the nutrition content. So you should show to the public. So why you don't show? Yeah, this is my question. Thank you so much. Thank you for your questions. Actually, we are in the processing of to do the traceabilities also. It doesn't mean that we didn't have. However, the system right now in the process to do in Cambodia, because we have to build the trust to the consumer. Actually, we know that we have to show the traceabilities, and I said that okay, it have to be transparencies. However, it will be the cost for us that okay, we have the issue that we can this is a part of our responsibilities for our company also. But I can say that we are doing in this process. You saw about your traceability, but you haven't shown about the nutrition content, how many milligram of the the potassium or magnesium that has been contained on the chicken meat or chicken or pork, something like that. This is more important, because right now COVID-19 pandemic. So people around the world, they are focused on the nutrient for support our organism. Yeah, our organism. Yeah, that is okay. This is my wondering. So you should show it okay, to the public. Thank you very much. Yes. And other way, I would like to have your contact in order to asking you more about the nutrition of the chicken and pork and some of your food. Yeah, because more important for the Cambodia or for people around the world. Yeah, not for me. Yeah, thank you so much. Yeah. Ask the. Can you hear me? Can you hear me? Yeah, yeah. Okay, I have a question to CP. I heard your question about this technology for the food production. So what is the good advantage of technology to support SME? Because now this Secretary General of FASMIT mean SME Association for Cambodia, and mainly SME is try to support the economic in Cambodia. So what are these benefits for SME if we implement this supply chain by use technology for agriculture? Can you share with me for this kind of information? Thank you. Okay. It's quite difficult actually to the SME in Cambodia. Right now, the technologies that's available for SME right now, I think, to me, is you can use less technologies, but is produce more productions than CP. Because right now the SME can access the technologies, sometimes it's better than CP also. The technology that I mentioned
is about the technologies to communicate to the people. Because as the CP, we are the producers. So the technologies, we come from the production part. But for the SME, they use the technologies to contact their customer, to access to the customer, so they gain a lot of benefits, like right now the social medias or whatever kind of the technologies that can connect it to the people. So right now the technologies to connection is in advance to the SME, and to me I think this is the strength of the SME that can do for the food supply, because you are the one who deliver the real value of the food to the people. So in our part, we try to find the technologies that can produce the good food to supply to you again. ខ្ញុំបាទសូមគោរពថ្លែងអំណរគុណចំពោះលោកវគ្គមិនទាំងពីរដែលបានចូលរួមធ្វើបទបង្ហាញយ៉ាងក្បោះក្បាយព្រមទាំងបានឆ្លើយសំណួររបស់អ្នកចូលរួមផងដែរតែដែលឡែកខ្ញុំគិតថាសំណួររបស់លោកស្រីគឺមានច្រើនប៉ុន្តែមុននឹងបញ្ចប់នៅកម្មវិធីខ្ញុំបានសូមដកស្រង់នៅសំណួរតាមរយៈ WeChat ចំនួន1សំណួរហើយនឹងសូមបញ្ជាក់ចំពោះលោកមុំសរឿនដែលគាត់បានសាកសួរនៅសំណួរប៉ុន្តែដោយសារខាងលោកវគ្គមិនស្ដាប់ពុំសូវច្បាស់អញ្ចឹងបើសិនជាលោកមុំសរឿនមិនទាន់នៅក្នុងបន្ទប់ប្រជុំនេះទេសូមអាចលើកជាសំណួរសារឡើងវិញបើសិនបើខ្ញុំលើកទៅអត់ត្រូវអ្វីដែលលោកបានសាកសួរតាមអ្វីដែលខ្ញុំបានស្ដាប់សំណួរដែលលោកបានសាកសួរនោះគឺសួរថាចំពោះម្រេចនៅខេត្តកំពតហ្នឹងគឺអាចនាំទៅប្រទេសប្រទេសជប៉ុនបានប៉ុន្តែដោយសារតែមានវិញ្ញាបនបត្រគ្រប់គ្រាន់មាន GI គ្រប់គ្រាន់ដោយឡែកចំពោះប្រទេសកម្ពុជាក្រៅពីខេត្តកំពតគឺមានម្រេចជាច្រើនផ្សេងទៀតតើសូមសួរទៅលោក Kazo Hiro Okoda ថាតើអាចជួយសម្រួលនៅនីតិវិធីឯកសារតាក់ទងនឹងសម្រួលយ៉ាងណាដើម្បីឲ្យនាំម្រេចពីខេត្តផ្សេងនៃប្រជាជាតិកម្ពុជានឹងឲ្យចូលទៅប្រទេសជប៉ុនបានដែរឬទេនេះសំណួរនេះជូនទៅលោក Kazo Hiro Okoda ដើម្បីឆ្លើយជូនទៅអ្នកចូលរួមបាទ Yes. Okay. I will answer this question. Yes. For sure, we can export compost paper to Japan, but for this point, it's kind of really necessary to involve about the sales activity as well, because we are the farmer, but at the same time we can reach to the market. So yeah, we believe this part is necessary. So that's why we can export the compost paper to Japan. Yes, but from the production and processing and packaging, export and the sales channel, this food value chain. Yes, because we have this food value chain, yeah, it could be possible. Yes. Okay, thank you so much for your answer to my question. But I would like to express my idea, what I want to ask you and to request to you about this favor in our province, because as I know, Cambodia exported a lot of tons of favor to Vietnam, and then Vietnam they just reproduct into the high quality and sell to the other country very high price. And why not in Cambodia? They can do this ourselves, and then we just need your support, because you have experience on that favor quality, and that's why my question to you like this: if we can do like this, we save a lot of transportation costs and we save so much employee, because we can give the work to our Cambodian people here to do and so on. That is a lot of advance for this process. So my question to you, and thank you so much for your answer to my question.
សូមអរគុណច្រើនបងមុំសរឿនដែលបានលើកជាសំណួរនិងមតិល្អសំណួរមួយទៀតនៅក្នុងនេះដែរដែលអ្នកចូលរួមបានសាកសួរទៅលោកវគ្គមិនលោកភូរិស៊ីនវ៉ាត់ដោយគាត់បានសាកសួរថាតើការប្រើប្រាស់បច្ចេកទេសទំនើបនាំឲ្យប៉ះពាល់ដល់ការងារដែរឬទេការប្រើប្រាស់ឧបករណ៍បច្ចេកទេសទំនើបក្នុងវិស័យកសិកម្មហ្នឹងតើធ្វើឲ្យប៉ះពាល់ដល់ការងារដែរឬទេបាទសូមគោរពអញ្ជើញលោកវគ្គមិនជួយឆ្លើយសំណួរចំពោះជូនដល់អ្នកចូលរួមបាទសូមអរគុណ So I have to repeat the questions again. So what is the technologies will be benefits to the agriculture business? Is that correct? All right, okay. So we have to say that if we look around in these situations, the technologies become apart and is developed rapidly. One thing that technologies can help the business is about to increase the productions, the efficiencies, and the qualities of the products. The way that the technologies do is depends on the purpose of the business that you have to that you are doing. What I mean is, if you are in the producer part, you may concern the technologies that's involved about the efficiency. If you are in the part that you have to contact to the customer, some technologies like the CRM program, like the customer relationship management, the technologies will help you to understand clearly what the customer wants, what they need, what is necessary for them. You will understand them more than that you think, because most of the business, they may think that the customer may want like this, like that, but there is no information that can confirm that the customer really need this is the but the technologies can capture this information for you to understand more about your customer. So what is effect to what the technologies will affect to the business is help you to understand more clearly what you want to do, and it will expand the understandings of your business also. That's what next that you have to do in future. សូមអរគុណច្រើនចំពោះការបកស្រាយរបស់លោកវគ្គមិនទាំងពីរដោយសារតែពេលវេលាយើងមានកំណត់ម៉ោង 12:30 នាទីយើងនឹងត្រូវសម្រាកពិសាអាហារថ្ងៃត្រង់ដូច្នេះខ្ញុំគិតថាសំណួរក៏ដូចជាមតិយោបល់របស់លោកស្រីដែលចង់ចូលរួមពិតជាមានច្រើនប៉ុន្តែដោយសារតែយើងគោរពទៅតាមពេលវេលាយើងនឹងត្រូវសម្រាកពិសាអាហារថ្ងៃត្រង់ហើយយើងនឹងត្រឡប់ចូលមកកម្មវិធីរបស់យើងវិញហើយក្នុងវេលាថ្ងៃនេះយើងប្រធានបទដែលយើងត្រូវពិភាក្សានិងធ្វើបទបង្ហាញយើងមាន2ហើយយើងក៏បែងចែកជា2បន្ទប់ដែរគឺបន្ទប់ទី1យើងមានប្រធានបទផលិតផលកសិកម្មសុវត្ថិភាពហើយយើងក៏មានវគ្គគ្មិនសម្រាប់ធ្វើការបកស្រាយដើម្បីបំពេញបន្ថែមឬក៏ឆ្លើយនៅសំណួរផ្សេងៗរបស់លោកស្រីផងដែរហើយបន្ទប់ទី2គឺយើងមានប្រធានបទមួយគឺតាក់ទងនឹងការធ្វើកសិកម្មបែប digital នេះហើយប្រសិនបើលោកស្រីចង់ចូលទៅតាមបន្ទប់មួយណាលោកស្រីអាចប្រាប់នៅក្នុងក្រុម Telegram នៅក្នុង chat box យើងនឹងចាប់បញ្ជូនលោកស្រីចូលនៅក្នុងក្រុមនីមួយៗដើម្បីពិភាក្សាលម្អិតនិងស៊ីជម្រៅទៅលើប្រធានបទនីមួយៗហើយមួយវិញទៀតចំពោះលោកស្រីដែលបានបំពេញកម្រងសំណួរហើយនៅពេលដែលយើងចាប់ផ្ដើមឬក៏បំពេញមិនទាន់ហើយទេសូមឆ្លៀតពេលវេលាដើម្បីបំពេញក្រោយសម្រាប់អាហារថ្ងៃត្រង់ហើយយើងនឹងប្រមូលនៅកម្រងសំណួរទាំងអស់នៅពេលដែលយើងបញ្ចប់កម្មវិធីដូច្នេះ
ដោយសារតែពេលវេលាដល់ហើយយើងខ្ញុំបាទសូមគោរពសម្រាប់ពិសេសអាហារថ្ងៃត្រង់រយៈពេល1ម៉ោងហើយនៅវេលាម៉ោង 14:00 នាទីយើងនឹងចូលកម្មវិធីយើងជាបន្តទៅទៀតបាទសូមអរគុណបាទសូមពិសេសអាហារឆ្ងាញ់ទាំងអស់គ្នាបាទសូមអរគុណ